ឲ្យបានចូលឆ្នាំជុំគ្នាអញ្ចឹងនិមន្តប្រសង់មកសូត្រមន្តចម្រើនព្រះបរិត្តលើករាសីឲ្យសបាយម្ដងគម្រោងរួចស្រេចគេសញ្ញោកូនទៅឯណោះស្អែកឡើងគេសញ្ញោទៅឯនេះពួកម៉ាក់បែកគ្នាយូរមួយថ្ងៃគេហៅទៅឯនេះមួយថ្ងៃគេហៅទៅឯណោះបាំងស្គលវត្តក៏មិនបានទៅដល់ថ្ងៃសូត្រមន្តនៃផ្ទះឯនេះប្រសង់អង្គុយចាំអាចារ្យក៏អង្គុយចាំអាចារ្យខ្សឹបថាខ្ញុំនៅ3រូងទៀតណាបញ្ញាប់ហៅកូនបងបាត់កូនប្អូនហៅកូនបងប្អូនបាត់កូនបងមើលទៅប្រសង់ក៏បញ្ញាប់អាចារ្យក៏បញ្ញាប់សូត្រតែពីអ្នកយាយតាដែលកូនមិនដឹងទៅណាអស់ផងឯវត្តក៏មិនឃើញឯផ្ទះក៏មិនឃើញស្អែកដល់ថ្ងៃត្រឡប់ទៅវិញទៅទៀតចឹងបានថារំលឹកដល់កូនចៅទោះបីរវល់ដើរលេងរវល់សបាយយ៉ាងម៉េចក៏កុំឲ្យភ្លេចម៉ែកុំឲ្យភ្លេចឪពីព្រោះអីម៉ែឪយើងមើលក្នុងរឿងកបិលមហាព្រំណាញោមកបិលមហាព្រំមានកូន7នាក់រួចកូនសិតតែស្រីដាក់វេនគ្នាចុះមកមួយឆ្នាំម្ដងមកតង្ហែប្រកេះកបិលមហាព្រំនឹងអានឹងជានិមិត្តរូបថាម៉េចកបិលមហាព្រំគឺជាតួអង្គម្ដាយឪពុកយើងរីឯកូនទាំង7ហ្នឹងតំណាងឲ្យកូនកូនកូនទាំងអស់ហើយលេខ7ហ្នឹងតំណាងឲ្យថ្ងៃទាំង7មានន័យថាកូនកូនអាចដាក់វេនគ្នាដោយកូនកបិលមហាព្រំអញ្ចឹងជួយថែអាសាការពារម៉ែឪចាស់បានគេឲ្យកូនដាក់វេនគ្នាបើជាប់រវល់ការងារដាក់វេនគ្នាមកមើលឪពុកមកមើលម្ដាយក្នុងជំនឿទទួលទេវតាគេថាបើសិនជាចង់ឲ្យបានសេចក្តីសុខចម្រើនឲ្យទេវតាថែអាសាតលតែនឹងដឹងគុណឪពុកដឹងគុណម្ដាយមានបរតនត្រ័យជាទីពឹងថ្វាយអង្គមព្រះប្រព្រឹត្តល្អរក្សាសិល5ចាំសិល8មានសទ្ធាធ្វើអំពើបុណ្យខ្ជាប់ខ្ជួននោះទេវតានឹងថែរក្សាការពារហើយហើយយើងអត់បានធ្វើអញ្ចឹងផងដាក់តាដេញស្លាធម៌មកគូផ្កានឹងមកដបចាក់ទឹកអុជទៀនអុជធូបតែប៉ុណ្ណឹងហើយទេវតាថែអាសាហើយដល់ចឹងទៅយើងអត់បានប្រពចំពោះឪពុកម្ដាយប្រពចំពោះចាស់ព្រឹទ្ធាចារ្យយកនៅសរណគមយកសិលយកបុណ្យជាទីពឹងទេវតាមិនបានថែអាសាទេម្ល៉េះហើយបានជាប្រសង់ប្រគុណម្ចាស់ព្រះអង្គនៅវត្តនេះលោកដឹកនាំមានពិធីឲ្យកូនចៅនឹងមកស្រោចទឹកជូនម្ដាយឪពុកអញ្ចឹងដែលលោកស្រោចទឹកនេះគ្រាន់តែជាការនាំទេណាញោមប៉ុន្តែបើវាក្បោះក្បាយជាងនឹងទៀតនឹងលោករៀបចំពិធីស្រោចទឹកប្រោះព្រំជូនដល់ចាស់ចាស់ហ្នឹងគឺអញ្ជើញកូនរបស់ញោមញោមទាំងអស់ហ្នឹងមកជួយស្រោចឲ្យម៉ែម៉ែនឹងឯងអាហ្នឹងល្អណាស់អាត្មាដឹកនាំឲ្យធ្វើអញ្ចឹងគ្រប់ភូមិតាទៅតាមខេត្តអីហ្នឹងចង់ឲ្យមួយភូមិមួយភូមិហ្នឹងយកចាស់ចាស់មកដាក់ម្ដុំមកហើយឲ្យកូនមួយភូមិហ្នឹងដងទឹកមកស្រោចឲ្យម៉ែឲ្យទាំងអស់គ្នាហើយយើងមានពិធីសុំខមាទោសគាត់ពេលហ្នឹងបើមិនសុំខមាទោសទេខ្លាចគីឡូយើងមានគ្រោះថ្នាក់ស្លាប់ទាំងវ័យក្មេងទៅជាប់ជាពាក់កម្មពៀអ្នកខ្លះម៉ែឪស្ដីនិយាយជេរថាបន្តិចបន្តួចយើងធ្វើមាត់កវិចកវួចខឹងម៉ែខឹងឪសម្លក់ម៉ែឪឲ្យថ្មែអាហ្នឹងឯងដែលជាប់កម្មពៀកើតឡើងមកភ្នែកវាចដើរទៅលិចមើលទៅត្បូងដើរទៅជើងមើលទៅកើតបាញ់មាន់ងាប់ទាដកដើមទ្របងាប់ដើមម្ទេសឈរតាមផ្លូវបោយដៃហៅណែម៉ូតូអាធុបធុបអ្នកឈប់ហើយដល់លើមកសួរគ្នាគេហៅឯងហៅខ្ញុំមិនដឹងហៅពីណាទេដៃហៅឯនោះភ្នែកមើលឯនេះអញ្ចឹងចឹងបានថាជួនកាលវាជាប់កម្មជាប់ពីអញ្ចឹងមកពីសម្លក់ម៉ែសម្លក់ឪអត់តន់សុំទោសគាត់ហើយអ្នកខ្លះទៀតក៏ម៉ែឪស្ដីនិយាយជេរថាបន្តិចបន្តួចខឹងធ្វើមុខកញើដាក់ម៉ែដាក់ឪអានឹងដាំពូជមុខកញើຕົកញោមកសបកលេកន្លះឡាននៅពីក្រោយផ្ទះក៏ជួយអត់ឈ្នះដែរដោយសារធ្លាប់ធ្វើមុខកញើដាក់ម៉ែឪលៀបលេពីបីដងហើយនៅតែមុខកញើអត់ដែរមកពីជាប់កម្មពៀចាស់ចឹងបើសិនជាយើងធ្វើបុណ្យសុំខមាទោសគាត់ហើយទៅអាភាពស្អាតហ្នឹងវាមកចូលខ្លួនយើងតម្រងញោមកើតជាតិណាណាក៏ស្អាតវាកិច្ចមិនផុតពីកម្មពៀទេតាំងពីតូចមកយើងគិតមើលណាយើងស្រោចទឹកប្រោះព្រំជូនម៉ែឪគេហៅថាចម្រើនបជនជូនម៉ែឪគេយកការស្រោចទឹកនឹងជាគោលឡើងសក្រាចក៏គេស្រោចទឹកឡើងចៅអធិការឡើងគ្រូសូត្រឡើងមេគុណអនុគុណក៏គេស្រោចទឹករហូតដល់ព្រះរាជាឡើងសរិទ្ធក៏គេស្រោចទឹកដែរគេសន្មត់ការស្រោចទឹកនឹងគឺជាការតម្កុំតម្កើងតម្លើងយោស័កបកែនិយាយផ្ទុយត្រឡប់មកវិញញោមញាតនៅពីក្មេង បើញោមណាឆ្លើយត្រូវអាត្មាជូនពិន្ទុមួយលានមើលមើលញោមណាដឹងម៉ែងូតទឹកឲ្យប្រមាណដងកាលយើងនៅពីតូចហើយម៉ែដោះក្អែលឲ្យយើងប្រមាណដងអត់អត់ដឹងហងអត់ដឹងដោយតែអាត្មាដែរបាទអញ្ចឹងអត់ពិន្ទុលើគ្នាឧបមាថាមួយថ្ងៃ2ដងឬ3ដងហើយបើក្តៅផង3ដងឯណោះហើយម៉ែដោះក្អែលឲ្យប្រមាណដងហើយដោះកន្លែងណាខ្លះថាតាណាក៏គេដោះគេស្គាល់អស់រលីងហើយហ៎ហើយដោះឲ្យឥឡូវឧបមាថាតាំងពីកើតមកទល់ប៉ុណ្ណឹងម៉ែងូតទឹកដោះក្អែលឲ្យយើងបាន2000ដងចុះយើងងូតទឹកឲ្យម៉ែដោះក្អែលឲ្យម៉ែបាន2000ដងស្មើគ្នាវិញហើយនៅនៅទេមិនស្មើទេអញ្ចឹងហើយបានគេហៅថាបកាសនៈកតញ្ញូដាក់មេក្រូប្រកាសឲ្យទេវតាដឹងឮថាយើងមិនបានសងគុណស្មើទេក៏ប៉ុន្តែយើងធ្វើជានិមិត្តរូបនេះសងគុណសុំខមាទោសកុំឲ្យជាប់កម្មជាប់ពៀគេថាអញ្ចេះសពថ្ងៃណាគេថាចាស់ចាស់ស្រុកចិនគេឲ្យអង្គុយផឹកតែចាស់ចាស់ស្រុកបារាំងគេឲ្យដើរលំហែចាស់ចាស់ស្រុកខ្មែរគេឲ្យមើលចៅអ្នកខ្លះគាត់ថាអញ្ចឹងឯងគាត់ថាចាស់ចាស់ស្រុកចិនគេឲ្យតែអង្គុយផឹកតែចាស់ចាស់ស្រុកបារាំងគេឲ្យតែស្ពីកាមេរ៉ាដើរលំហែឯចាស់ចាស់ស្រុកខ្មែរគេឲ្យមើលចៅស្រឡាញ់កូនត្រឹមតែមកទៅទេដល់ទៅជាប់ជាមួយចៅឡើងមកខាងឯណោះមកចូលប៉ុនតិចបន្តួចអីគេខាត់ហើយនៅមិនបានទេលោកទេហេទេអីទេទៅលោកទេចៅយំមកឡើយផ្ញើគេផ្លែតហូបអីសិនទៅហូបអីបងបើខ្ចប់ដាក់ថងឲ្យមកយកទៅហ្មងឲ្យចៅជួនកាលខែចូលឆ្នាំគេដាំស្លយកមកជូនយាយជូនតាយាយតាពេលបានហូបទេបានតែចៅអាទាំងអស់ហ្នឹងឯងហើយទៅវត្តតឹមស្រួលស្រាក់ទៅពេញមកវិញពេញដដែលទៅប៉ុនគេយួរទៅហើយយួរឡប់មកវិញអាចចុះមិនបើគេចោលឬក៏គេឲ្យចិត្តយកមកដើម្បីចៅលែងខ្មាស់លែងអៀនណាញោមណាអញ្ចឹងជួនកាលយើងគិតអញ្ចឹងបានអាត្មានឹកឃើញរឿងរឿងហ្នឹងអាសាតណាលញយដងអាត្មាទៅកំពង់ឆ្នាំងតែដល់យាយយាយគាត់រាក់ទាក់ជឿណាសំដែងធម៌អូយប៉ោចប៉ោចប៉ោចដល់តែចប់អាចារ្យខិតមកចិត្តទៅមកដេគុណកណាសុំសួរមួយអាត្មានឹងប្រហោងពោះលោកថាអ្នកកំពង់ឆ្នាំងនឹងសបោអាចារ្យបល័យអាត្មាថាអាត្មាមិនចេះទេញោមមិនហ៊ានទេហេកណាសួរតែបន្តិចទេឮដូចវោហាពេកកណាសួរតិចមើលសួរអីញោមសួរអីមើលកណាសួរតិចដេគុណមន់ហើយមនុស្សខុសគ្នាអាម៉េចអាត្មាថាមន់មានជពុះមនុស្សមានមាត់មន់មានខ្នាយមនុស្សមានជើងមន់មានស្លាបមនុស្សមានដៃអាចារ្យថាដេគុណឆ្លោយត្រូវហើយបើខ្ញុំកណាមិនចង់បានបើញោមមិនចង់បានអាត្មាក៏មិនដឹងដែរព្រោះអាត្មាមិនដែលជុលមន់ផងញោមឯងជុលមន់ដឹងញោមឯងឆ្លើយមើលចឹងអាចារ្យថាដេគុណឆ្លើយត្រូវហ៎បើខ្ញុំកណាមិនចង់បានខ្ញុំកណាលេងដេគុណទេដេគុណដឹងដែរមនុស្សហើយមន់ខុសគ្នាអញ្ចេះមន់ណាវាបបាក់សនុកប៉ុណ្ណាក៏ដោយវាមិនដែលចេះយកកូនទៅផ្ញើយាយវាទេរីឯមនុស្សយើងឈ្នះមន់ហើយតែបបាក់បន្តិចយកកូនទៅដាក់ជាមួយយាយបាត់ហើយបាទអាត្មាថាអូនហ្នឹងហើយវាចុះបើស្រូវទុំក្រហមកញោមពេញស្រែបើមិនយកកូនទៅផ្ញើម៉ែពីណាអ្នកជ្រៅហើយតែអត់បានស្រូវមកបានពីណាហូបអត់ទាំងអស់គ្នាស្អែកចូលរោងចក្រចង់បានលុយចង់បានកាក់បើមិនយកកូនទៅផ្ញើម៉ែបានពីណាទៅធ្វើការហើយបើមិនទៅធ្វើការទេបានលុយណាចិញ្ចឹមម៉ែនឹងដែរអត់តែទាំងអស់គ្នាបើអញ្ចឹងត្រូវតែចែកគ្នាអញ្ចឹងហើយបានថាយើងកិច្ចមិនផុតទេពឹងគ្នាទៅវិញទៅមកប៉ុន្តែមានវិធីមួយយ៉ាងហោចមួយឆ្នាំសុំទោសម្ដងតើសុំទោសនៅពេលណានៅពេលហ្នឹងពេលចូលឆ្នាំហ្នឹងបានគេឲ្យចូលឆ្នាំហ្នឹងស្រង់ព្រះកុំគិតតែព្រះថ្មកុំគិតតែព្រះស៊ីម៉ងណែព្រះនៅរស់ហើយណែដែលពាក្យថាព្រះហ្នឹងមានពីរប្រភេទព្រះមួយព្រះស៊ីម៉ងព្រះបេតុងព្រះការ៉ូព្រះថ្មនេះឯព្រះមេដាព្រះបៃតានេះព្រះរស់ហើយបើស្រង់ព្រះរស់នេះអាហ្នឹងតិចតិជុំក្នុងក្រុមគ្រួសាររស់ស៊ីមានបានកាត់ការវិលគុំហើយសុំខមាទោសទាំងអស់នោះ ដែលផ្ញើកូនដែលផ្ញើចៅឲ្យមើលកូនឲ្យមើលចៅព្រឺគាត់ឲ្យមើលផ្ទះឲ្យចាំផ្ទះឲ្យស្រួចតំណាំឲ្យអីចឹងណាចឹងយើងសូមកម្មាទោកុំឲ្យជាប់កម្មជាប់ពីឲ្យគាត់ទទួលយកបន់ពីកូនហើយគាត់ហ្នឹងក៏អនុមោទនាអត់ទោសឲ្យយើងអឺមិនអីទេកូនហើយសូមជូនពរឲ្យកូនរស់ស៊ីមានបានអូយពាក្យនេះគេអត់មានដាក់លក់នៅផ្សារទេញោមហើយពាក្យចេញពីបេះដូងរបស់ព្រះមកនៅអូអាស័យអត់មានលក់ទេម្លោះហើយចេញពីបេះដូងព្រះមកនេះគឺរស់ស៊ីមានមានកុំឲ្យម៉ែឪដាក់ទំនាយញោមតែម៉ែឪដាក់ទំនាយប៉កែយាយយាយនឹងខឹងកូនតែមិនដោយតមមាត់អីមែនតែនកុំជេរកូនញោមឆុតតាឆុតណាស់ជេរកូនប៉កែមកអាត្មាឃើញរឿងមួយយាយនឹងកូនគាត់នឹងនិយាយមិនស្ដាប់វាចង់ទៅរកស៊ីចំនួនយាយនឹងខាត់ថាកូនអើយកុំទៅកូនកុំទៅបើកូនឯងទៅនឹងម៉ែនៅតែឯងចឹងកូនកុំទៅខាត់កូននឹងមិនស្ដាប់កូនចង់ទៅរកស៊ីចំនួនកូនរឹងទៅម៉ែជេរទៅមកអាចោកបីវត្តទៅទៅឲ្យកបីនៅព្រៃវត្តវាទៅកូននឹងមិនខ្វល់ជេរអីជេរទៅចាប់ទៅដល់ព្រៃល្បះល្បះក្បែរមាត់សមុទ្រចេញកបីមកមែនកបីដេញវត្តកូននឹងមែនរត់បដានឹកបដាអីពាក្យម៉ែជេរក៏ត្រូវឲ្យកបីវត្តកូនលើកបីដេញវត្តមែនរត់ឆ្លោះយករួចខ្លួនរត់បដាមើលទៅបែបរត់មិនរួចពីកបីនឹងទេអញមកទៅកបីវត្តងាប់ហើយចឹងលើកដៃសាពះបែរត្រឡប់មកវិញម៉ែអើយម៉ែម៉ែជេរកូនមែនប៉ុន្តែបើចិត្តម៉ែចង់ឲ្យកូនវិនិច្ឆ័យមែនឲ្យកបីនឹងងាប់វត្តកូនឲ្យងាប់ចុះប៉ុន្តែបើម៉ែជេរកូនមែនប៉ុន្តែចិត្តម៉ែនៅតែស្រឡាញ់នៅតែចង់ឲ្យកូនបានសុខទេសូមកបីកុំធ្វើអីខ្ញុំឡើយគ្រាន់តែប៉ុណ្ណេះកបីទុនកវិញទៅបានពិសោធន៍ឃើញថាអូចិត្តម៉ែទោះបីសម្ដីអាក្រក់មាត់អាក្រក់ប៉ុន្តែចិត្តគាត់នៅតែចង់ឲ្យកូនមានចង់ឲ្យកូនបានចង់ឲ្យកូនល្អចឹងបានជាបុរាណណាចារដឹកនាំឲ្យកូនចៅធ្វើពិធីស្រង់ព្រះនិងស្រោចទឹកជូនចាស់ទុំក្នុងពិធីចូលឆ្នាំហ្នឹងណាញោមណានៅពេលដែលយើងធ្វើល្អជាមួយឪពុកម្ដាយទេវតាតាមថែអាសាទេវតាតាមថែអាសាកូននឹងទៅរកចំនួនជួញប្រែមានបានដាច់គេញោមសុខសบายទៅឯណាក៏សុខទៅឯណាក៏ចម្រើនអាត្មាសម្លឹងឃើញរឿងផ្ទាល់ផ្ទាល់នៅឯខេត្តផ្សេងមានកន្លែងលក់បាយមួយជួរញោមប៉ុន្តែមានផ្ទះមួយនឹងជាអ្នកមានធម៌សពបរោះជាអ្នកសមាទិដ្ឋិកាន់សិលដឹងគុណឪពុកម្ដាយធ្វើបុណ្យផងស្ដាប់ធម៌ផងជួយប្រជាជនផងហើយលក់បាយដូចគេដែរហើយរស់រាយរាក់ទាក់ជាមួយភ្ញៀវរហូតដល់មានប្រសង់ចូលទៅទទួលរាក់ទាក់ដោយល្អលក់ខ្លះប្រគេនខ្លះក៏មានអាត្មាចំណាំមើលហាងមួយជួរនឹងផ្ទះមួយនឹងដាច់ជាងគេរកកន្លែងចតឡានគ្មានទេមួយថ្ងៃមួយថ្ងៃអាមុខផ្ទះក៏ពេញក្នុងផ្ទះក៏ពេញយកតុទៅដាក់ក្រោយផ្ទះហើយឡើងពេញអស់ទៀតនៅតែអត់កន្លែងឲ្យមនុស្សអង្គុយហើយដល់តែជុំវិញនោះហាងពីរបីទៀតនោះវាអត់លក់អត់ដាច់បានអាត្មាចេះឆ្ងល់មើលថាកដែរអ្នកមានបុណ្យរមែងគ្របអ្នកអត់បុណ្យអញ្ចឹងអ្នកមានបុណ្យទេវតាជួយថែអាសាបាលីលោកពោលថាយោមេតរាំងបេតរាំងវាមច្ចោធមេនបោសតិទេវាបេណੰតិកឆន្តិមេតាបេតិបរាំងនរាំងអ្នកណាដឹងគុណឪពុកដឹងគុណម្ដាយរកទទួលទានចិញ្ចឹមឪពុកម្ដាយគោរពឪពុកម្ដាយដោយធម៌កតញ្ញូនៅនឹងឯងទៅទីកន្លែងណាទេវតាតាមថែអាសារកទទួលទានមានបានសុខសប្បាយជារៀងរហូតគេមានឧបសគ្គគ្រោះថ្នាក់កលាប់ភ្លូកលាន់ឯងនៅរស់រានមានជីវិតរហូតបានជាពពោធិសត្វព្រះអង្គនៅជាពពោធិសត្វនៅឡើយទៅរកស៊ីចំនួនជួញប្រែជាតិច្រើនណាស់ដែលលិចសពៅញោមប៉ុន្តែព្រះអង្គនៅរស់មនុស្សមកសំពៅស្លាប់អស់ព្រះអង្គនៅរស់រហូតត្រឡប់មកជួបឪពុកម្ដាយវិញដោយសារហេតុអីដោយសារក្នុងចិត្តគឺទិសដៅដើម្បីឪពុកដើម្បីម្ដាយមិនងាយស្លាប់ទេចេះតែរស់អាត្មាធ្លាប់ជួបទៀតនៅប្រទេសអូស្ត្រាលីមានខ្មែរយើងអ្នកមានគុណធម៌មួយដែលកសាងស្រុកខ្មែរក៏ច្រើនផ្ញើលុយមកជួយឧបត្ថម្ភធ្វើបុណ្យទានក៏ច្រើនហើយគាត់ទៅទិញហាងនំប៉័ងញោមមកជុំវិញគាត់នឹងសិតតែហាងនំប៉័ងឥឡូវគេបិទអស់ហើយលក់អត់ឈ្នះគាត់មិនដឹងជាអាម៉េចហាងគាត់ដាច់ជាងគេអាហាងក្បែរហ្នឹងគេលែងទិញអស់អាអ្នកជុំវិញហ្នឹងបិទហាងលាត់លែងលក់លក់អត់ឈ្នះតាហ្នឹងជួនកាលអញ្ចឹងវាតាក់ទាញអញ្ចឹងទៅហើយអាត្មាមើលឃើញកន្លែងមួយទៀតគេគេ photo copy បោះពុំវាយឯកសារថតរូបនិងផ្ដិតរូបហើយមកជួរហ្នឹងមានទាំងអស់គ្នាប៉ុន្តែហាងមួយហ្នឹងគឺជាមនុស្សដែលមានបុណ្យមានធម៌កតញ្ញូជាមួយឪពុកម្ដាយចេះដឹងគុណចាស់ទុំសម្ដីសម្ដៅព្រោះពិសាគោរពភ្ញៀវគោរពអីហាងហ្នឹងដាច់ជាងគេមនុស្សតម្រង់ជួរចូលមិនចេះអស់ហើយហាងដតីក្បែរហ្នឹងអត់ យូរយូរមានមួយយូរមានមួយបានអាត្មាថាធម៌ព្រះថាមិនខុសទេទឹកតិចត្រីកុំណាញោមណាមនុស្សមានធម៌ទេវតាតាមថែអាសាការពារសុខសបាយសុខចម្រើនអញ្ចឹងចឹងបានមានរឿងអាត្មានៅឯរោងតម្រៃកាលពីឆ្នាំ2008 2007 2008ញោមស្រាប់តែក្មេងម្នាក់ជិះម៉ូតូមកដល់វត្តទាំងថ្ងៃឡើងមកថ្វាយអង្គមដប់អាត្មាយកទៅអាត្មាថាយកទៅណាតែទៅដល់ផ្ទះចាំប្រាប់បាភ័យមកដឹកគ្នាទាំងថ្ងៃទៅធ្វើអីចេះទៅដល់ផ្ទះចាំប្រាប់ទៅដល់លើកឡើងដល់លើផ្ទះយកឡើងទៅដល់លើផ្ទះបាននិយាយប្រាប់ដេកគុណហើយគេកាប់គ្នាគេឆ្លោះគ្នានៅឯប្រទេសគេឯណោះទៅរកស៊ីហើយគាត់នឹងឯងគេកំពុងពាត់កាប់គាត់ហើយគាត់ជាអ្នករកស៊ីចិញ្ចឹមឪពុកម្ដាយគាត់លើកដៃបួងសួងថាសូមឲ្យខ្ញុំជីវិតនៅរស់ខ្ញុំនឹងឯងរករលុយដើម្បីទៅចិញ្ចឹមម្ដាយខ្ញុំនឹងទៅធ្វើបុណ្យចម្រើនបជនជូនម្ដាយកាលគាត់រៀបទៅគាត់សូត្រមន្តគាត់ធ្វើបុណ្យសង្ឃទានជូនម្ដាយថ្វាយអង្គមលាម្ដាយទៅដល់ត្រឡប់នឹកឃើញថាតាបានលុយត្រឡប់មកវិញមកចម្រើនបជនធ្វើបុណ្យជូនម្ដាយឥឡូវខ្ញុំសុំទៅជួបម្ដាយខ្ញុំសុំកុំឲ្យគេឃើញខ្ញុំស្រាប់តែគាត់រត់កាត់ចំណោមមនុស្សដែលគេកំពុងមកពាត់កាប់គាត់ហ្នឹងគេមើលអត់ឃើញគាត់ដល់តែគេមើលអត់ឃើញគាត់ក៏រត់រហូតមកដល់ស្រុកខ្មែរបានមកដឹកអាត្មាទៅគាត់ថ្វាយអង្គមគាត់ថាគាត់ជឿច្បាស់គាត់ជឿធម៌ព្រះច្បាស់អ្នកមានធម៌កតញ្ញូទេវតាពិតជាថែអាសាមែនបានគាត់ធ្វើបុណ្យក៏ក្រឹកក៏ក្រែងផុតមកមានម្នាក់ទៀតគេយកទៅបំផ្លុងនៅក្នុងទូកឲ្យររមហូបធ្វើការឲ្យគេរាប់ឆ្នាំហើយហើយនឹកម្ដាយចង់មកណាមកអត់បានទេចាប់តែគាត់បើកបច្ចុស្ដាប់តាមមកដេញទូរស័ព្ទនិងអីតាម Bluetooth ដូចយាយៗហ្នឹងណាស្រាប់តែគាត់យល់ពីធម៌កតញ្ញូហ្នឹងដល់ថ្ងៃមួយហ្នឹងគាត់បួងសួងសុំឲ្យបានទៅដល់គោកដើម្បីទៅជួបម្ដាយដល់បួងសួងប្រាថ្នាថ្វាយអង្គមហើយស្រាប់តែកប៉ាល់ហ្នឹងវាខូចខូចគេត្រូវយកកប៉ាល់ហ្នឹងមកធ្វើដូរម៉ាស៊ីននៅឯគោកមកដល់គេអត់តន់ឲ្យឡើងដល់គោកទេគេយកអាទូកចម្លងទៅហើយគេដាក់គេដាក់សិតតែមានអ្នកយាមមានកំភ្លើងអត់ឲ្យកម្មករណាចុះពីកប៉ាល់បានទេហើយស្រាប់តែគាត់ថ្វាយអង្គមពីលើនឹងមកម៉ែខ្ញុំសុំទៅជួបម៉ែខ្ញុំសុំចុះទៅក៏គេឃើញខ្ញុំគាត់ចុះពីកប៉ាល់ជិះទូកហែលទឹកផងអីផងគេអត់ឃើញអ្នកយាមក៏គាត់អត់ឃើញគាត់គាត់ឡើងមកដល់ស្រុកខ្មែរបានមកជួបអាត្មាធ្វើបុណ្យមួយទៀតបានរៀបរាប់ប្រាប់បានអាត្មាថាអូអស្ចារ្យណាស់ចឹងបានបានមានរឿងពីសម័យព្រះពីអ្នកបងប្អូនបងនឹងប្រុសប្អូននឹងស្រីហើយបងនឹងបានទៅបួសហើយប្អូនស្រីនៅផ្ទះទៅចេះតែចំអន់ជាមួយបងថាលបងឯងបានបុណ្យច្រើនហើយខ្ញុំអត់បានបុណ្យទេនៅតែផ្ទះបានលោកថាណែប្អូនប្អូនឯងនៅផ្ទះមិនមែនអត់បុណ្យទេប្អូនឯងនៅពង្រើឪពុកម្ដាយដឹងដែរឪពុកម្ដាយនឹងជាព្រះអ្នកធ្វើបុណ្យជាមួយព្រះបានបុណ្យប៉ុណ្ណាធ្វើបុណ្យជាមួយឪពុកម្ដាយនឹងបានបុណ្យដូចធ្វើជាមួយព្រះដែរប្អូនឯងបានបុណ្យច្រើនណាស់ដាំស្លបបរបៀកចិញ្ចឹមម្ដាយឪពុកចាស់ប្អូនឯងបានបុណ្យណាស់ពង្រើព្រះហើយបើចង់ឲ្យបានច្រើនជាងនឹងទៀតមើលតែអ្នកស្រុកអ្នកភូមិគេត្រូវការធ្វើបុណ្យអីប្អូនឯងទៅជួយគេទៅលាងចានលាងឆ្នាំងចាត់ចែងពង្រើក្នុងកម្មវិធីបុណ្យប្អូនឯងនឹងបានបុណ្យកាន់តែច្រើនទៀតដល់ទៅលឺចឹងទៅប្អូនខំធ្វើតាមចិញ្ចឹមឪពុកចិញ្ចឹមម្ដាយចាស់ចាស់នឹងផ្ទះនឹងដាំស្លបបរបៀបបញ្ចុកគាត់ងូតទឹកជូនគាត់ហើយឲ្យតែអ្នកស្រុកអ្នកភូមិមានគេធ្វើបុណ្យតែងតែទៅដល់ពេលថ្ងៃមួយប្រសងហើយនឹងយាយតាទៅបុណ្យនៅត្រើយម្ខាងឆ្លងទលេទៅត្រូវជិះទូកហើយនាងនឹងអាឡ័យដាំបបរបញ្ចុកម្ដាយឪពុកហើយងូតទឹកជូនម្ដាយឪពុកទៅវានៅយឺតទៅអត់ទាន់គេដល់ទៅដល់មាត់កំពង់ទូកគេទៅចោលបាត់ឈរយំនៅមាត់កំពង់ហ្នឹងឈរយំបួងសួងថាម៉ែឲ្យម៉ែខ្ញុំបើគុំតែជាប់រវល់ដាំស្លបញ្ចុកម្ដាយនឹងងូតទឹកជូនម៉ែខ្ញុំមិនយឺតអញ្ចឹងទេម្លេះខ្ញុំបានទៅបុណ្យគេហើយឥឡូវនេះដោយសារខ្ញុំនៅជាប់ពង្រើម៉ែគេទៅចោលខ្ញុំបាត់ហើយបើអញ្ចឹងទេខ្ញុំស្ដាយណាស់ខ្ញុំមិនអាចខានទេខ្ញុំសូមបួងសួងដល់គុណឪពុកម្ដាយដែលខ្ញុំបានពង្រើប៉ុណ្ណឹងសូមឲ្យខ្ញុំឆ្លងទឹករួចដោយសេចក្តីប្រាថ្នាគ្រាន់តែចោះទឹកឆ្លងទៅបួងសួងតែប៉ុណ្ណឹងណាញោមទេវតាមកប្រកឹបជុំវិញហ្នឹងដាក់ផែនការមកណែមនុស្សនេះមនុស្សមានធម៌កតញ្ញូណាបើមនុស្សនេះមានឧបសគ្គមានគ្រោះថ្នាក់ទេវតាជុំវិញនឹងមានទោសទាំងអស់បើដូច្នេះហើយទេវតាត្រូវថែអាសាមនុស្សនឹងកុំឲ្យស្លាប់បាននាងនឹងចុះលុយទឹកទៅគេអត់ឲ្យលិចទេវតាធ្វើមិនឲ្យលិចឲ្យដើរលុយទៅរហូតដល់ត្រើយម្ខាងឡើងទៅដល់រោងបុណ្យផ្អើលលើកកឹកពេញរោងបុណ្យ និយាយថាហើយចុះទូកគេចេញចោលហើយចុះនាងមកមិនបានអត់លិចអញ្ចឹងបាននាងនឹងនិយាយថាខ្ញុំបួងសួងដល់គុណឪពុកម្ដាយដែលខ្ញុំបានពង្រើហើយខ្ញុំសុំឆ្លងទឹកនឹងមកត្រាប់តែទឹកអត់លិចចឹងទៅបានលោកពយល់ប្រាប់ថានឹងអានិសង្សអ្នកដឹងគុណឪពុកម្ដាយជីវិតវាមិនទាន់ត្រូវស្លាប់ទេវតាគេមិនឲ្យស្លាប់ទេទេវតានៅក្បែរនឹងត្រូវតែថែអាសានាងនឹងឲ្យសុខអញ្ចឹងឯងបើសិនជានាងនឹងស្លាប់ទេវតាក៏មានទោសដែរញោមហើយចឹងបានថាអានិសង្សមានធម៌កតញ្ញូណាយោមេតរាំងបិតរាំងវាមច្ចោថាមានអបោសតិទេវាបិណੰតិកឆន្តិមេតាបេតិបរាំងនរាំងអ្នកដឹងគុណឪពុកដឹងគុណម្ដាយមានធម៌កតញ្ញូទៅទីកន្លែងណាទេវតាថែអាសាការពារឲ្យសុខឲ្យចម្រើនអាយុវែងសុខភាពល្អអញ្ចឹងបានបានជានាងនឹងមិនលិចចឹងហើយឥឡូវយើងនឹងឧបមាបើដឹងរឿងនឹងហើយបើយាយតាទៅណាមកណាមានទុកចេញចោលអីប្រុងសាកមើលអីក៏មិនណាបើប្រុងសាកមើលញោមកុំអាលចោះទឹកណាញោមបួងសួងបន្តិចសិនឈរមាត់ទឹកទៅបួងសួងអោលោកឲ្យខ្ញុំនឹងធ្លាប់ដាំបាយបញ្ចុកម៉ែដែរធ្លាប់យកសឡជូនម៉ែដែរខ្ញុំជូនបច្ច័យម៉ែដែរអញ្ចឹងសូមឲ្យខ្ញុំឆ្លងទឹកនេះបានដោយជោគជ័យបួងសួងប៉ុណ្ណឹងឲ្យលោកជើងស្ទាបសាមើលទឹករឹងឯអត់ញោមបើបើបើស្ទាបទៅទឹកនឹងរឹងរឹងអាហ្នឹងទៅទៅណាបើបើលូកទៅដូចផុយផុយទេកុំទៅឲ្យញោមរត់ទូកជីពីព្រោះអីពីព្រោះប៉ុនយើងវាតិចវាមិនតាន់ច្រើនដូចជំនាន់នោះជំនាន់នោះគេបនច្រើនដូចទឹកគេចិត្តពេញពីងអញ្ចឹងណាគេចាក់តែមកផ្ដាល់ពេញឥឡូវទឹកយើងនៅកន្លះពីងឡើយទេចាក់ពីបីប៉ោតទៀតដល់បានពេញចឹងបើថាបួងសួងទៅទឹកមិនតាន់រឹងទេកុំបថយញោមរត់ទូកជីញោមណាប្រវល់លិចទឹកទៅថាមកពីលោកទេសនាំមកឲ្យយាយយាយចោះទឹកបោអាត្មានេះទៀតណាប្រអិនញោមរៀបចេញទៅណាមកណាប្រអិនលើកដៃសាពះពីលើមេឃមកគ្រប់ទិសឲ្យតែរៀបចេញដំណើរលើកដៃសាពះហើយចឹងទៅនេតល័យទេវបុត្រឆ្ងល់ក៏សួរថាបបិទ្ធព្រះអមរិនអន្ទ្រាធិរាជព្រះអង្គរៀបចេញដំណើរតែងតែលើកដៃសាពះទៅគ្រប់ទិសទៅខាងក្រោមហើយសាពះនរណាថ្វាយគុំនរណាទីនោះប្រអិនថានរណាមានធម៌កតញ្ញូដឹងគុណឪពុកដឹងគុណម្ដាយថ្វាយគុំននងសាពះននងអញ្ចឹងប្រអិនសាពះមនុស្សលោកដែលដឹងគុណឪពុកម្ដាយប្រអិនជាស្ដេចទេវតាទេវតាសាពះតាមត្រៀតអញ្ចឹងហើយបានជាអ្នកមានធម៌កតញ្ញូនឹងគឺទេវតាតាមថែអាសានឹងដោយសារតែអំណាចប្រអិនក៏គោរពដែរណាញោមណាអញ្ចឹងបានល្អណាស់លើកឡើងពីកម្មវិធីឆ្លងចូលឆ្នាំដោយមានការស្រោចទឹកដោយមានការប្រោសព្រំសុគន្ធវរីជូនយាយតានឹងក៏គ្រប់គ្រាន់ហើយពីព្រោះថាប្រសង់លោកដឹកនាំកូនចៅឲ្យធ្វើអញ្ចឹងល្អប្រពៃឯរាប់បាតបុរាណក្នុងពុទ្ធសាសនាគេថាបត្តបុរាណភាវេនៈមេត្តាបិតាប្រមុញ្ចរេព្រោះហេតុនោះបានជាមេដានិងបៃតារមែងរួចចាកទីដ៏ថោកទាបដោយអានុភាពនៃបាយដែលពេញក្នុងបាតមេដាបៃតាដូនតាម៉ាកុងរបស់យើងដែលស្លាប់ទៅមិនដឹងថាលោកទៅនៅទីណាទេយើងចង់ឲ្យលោកបានចំណែកបុណ្យរបស់យើងម៉ែឪនៅរស់យើងជូនបាយជូនទឹកនំចំណីឯងប៉ុន្តែម៉ែឪដូនតាដែលស្លាប់ទៅយើងមិនដឹងជូនតាមណាបានយើងរាប់បាតប្រសង់បាំងស្គលវេដាឧទ្ទិសជូនតែឲ្យគាត់បានទទួលផងប្រៀបដូចតែគាត់នៅរស់ដែរយើងខែចូលឆ្នាំខែភ្ជុំបិណ្ឌយើងយកចំណីអាហារទៅជូនគាត់អញ្ចឹងដែរណាញោមហើយការធ្វើបុណ្យនេះមួយទៀតគេហៅថាសុខោបញ្ញសឧច្ចយោការកសាងសន្សំបុណ្យជាហេតុនាំឲ្យបានសេចក្តីសុខសេចក្តីសុខនាំឲ្យយើងបានអាយុវែងអាយុវែងគឺរស់បានយូររស់បានយូរគឺមិនងាយស្លាប់មិនងាយស្លាប់គឺមកពីមិនសូវមានជំងឺមិនសូវមានជំងឺគឺមិនសូវឈឺមិនសូវឈឺគឺរស់បានយូររស់បានយូរហ្នឹងគេហៅថាអាយុវែងអាយុវែងហើយអត់សូវឈឺអត់វែងវាន់ទេបើសិនជាខ្វះបុណ្យអាយុវែងហើយវាឈឺវាលំបាកដូច្នេះហើយសុខោបញ្ញសឧច្ចយោអ្នកសន្សំបុណ្យហ្នឹងរមែងនាំឲ្យបានសេចក្តីសុខញោមដឹងឯរាល់ថ្ងៃប្រហែលឆ្នាំហ្នឹងគេដាក់កច្រែងរែងមនុស្សហ៎ញោមពេលណាជាប់នឹងកាលាកច្រែងហ្នឹងរស់តទៀតពេលណាចូលកាលាកច្រែងហ្នឹងទៅហើយគ្រប់ប្រទេសកាលពីឆ្នាំ1900 ឆ្នាំ1919 1918 19មានជំងឺមួយបែបស្តៀងគ្នាជាមួយនឹងជំងឺអាកូវីដនឹងដែរគេហៅថាជំងឺផ្ដាសាយអេស្ប៉ាញរាលដាលគ្រប់ប្រទេសមនុស្សស្លាប់ឡើងរាប់លានអ្នកដូចគ្នាញោមវាធ្វើទុកផ្លូវដង្ហើមនិងស៊ីសួតដូចគ្នាហើយអ្នកដែលនៅរស់កិច្ចផុតពីជំងឺហ្នឹងតលរត់ចូលព្រៃចូលភ្នំពួនឲ្យបាត់ជំងឺហ្នឹងរកកន្លែងឆ្លងលែងឃើញបានដាច់ពូជអស់ទៅបានមនុស្សជាមកវិញហើយជំងឺនោះរៀបត្បាតស្លាប់រាប់លានអ្នកប៉ុន្តែសម័យនោះយាយៗអត់ទាន់មាន Bluetooth គាត់អត់ទាន់ដឹងរឿងច្រើនតើយើងមានអា Bluetooth ហ្នឹងបាត់យើងស្រាវជ្រាវដឹងរឿងច្រើនណាញោមអញ្ចឹងស្លាប់ពីនោះមកទៀតសង្គ្រាមលោកលើកទី2ស្លាប់រាប់លានអ្នកទៀតគិតទៅវាវិលមកដល់100ឆ្នាំគត់មកដល់កន្លែងដដែលវិញនៅញូវយ៉កមានតាមួយគាត់តន់ទាំងពីរជំនាន់អាជំងឺជំនាន់ហ្នឹងក៏គាត់តន់មកអាជំងឺជំនាន់កូវីដហ្នឹងក៏គាត់តន់ទៀតគាត់តន់ទាំងពីរក៏គាត់គេចរួចទាំងពីរទៀតគាត់អាយុ100ឆ្នាំជាងហើយញោមញាតិពុទ្ធបរិស័ទដល់មកដល់2019គិតទៅពី1919មកដល់2019ណា100ឆ្នាំមកដល់ប្រៀបដូចអាផែនដីនឹងវាហោះកាត់មេឃមកដល់អាតំបន់ឈឺនឹងអញ្ចឹងណាដល់ហោះមកកលឹងមកជុំទៀតមកដល់អាកន្លែងនឹងវិញចាប់ផ្ដើមឈឺអាកូវីដនឹងគ្រប់ប្រទេសអស់រាប់លានអ្នកផុតពីកូវីដមកបន្តិចគ្រោះថ្នាក់ចរាចរណ៍បន្តិចទៅមានជំងឺបន្តិចទៅអបតវៈហេតុអញ្ចេះអញ្ចោះស្លាប់លិចទឹកលិចទូកអីសពបែបយ៉ាងដូច្នេះញោមមើលឃើញដែរសពថ្ងៃប្រហែលឆ្នាំចុងក្រោយនេះគឺមនុស្សស្លាប់ច្រើនណាស់ហើយចុះញោមញាតិមិនក៏មិនស្លាប់គេថាមកពីសុខោបញ្ញសអុជយោបុណ្យនឹងជួយថែអាសាញោមមិនតន់ដល់ត្រូវស្លាប់ទេចឹងឲ្យគេទុកឲ្យញោមនឹងកសាងបុណ្យបន្តទៀតញោមកសាងបុណ្យឲ្យបានច្រើនបន្តទៀតកុំធ្វេសប្រហែសឲ្យសោះព្រះពុទ្ធលោកផ្ដាំថាប្រមាទោមច្ចុលោបទាំងអ្នកណាមានសេចក្តីប្រមាទអ្នកនោះកំពុងឈានជើងចូលទៅកាន់សេចក្តីស្លាប់អ្នកណាមានសេចក្តីប្រមាទអ្នកនោះឯងកំពុងតែឈានជើងដើរចូលក្នុងកលងនៃសេចក្តីស្លាប់អ្នកណាមានសេចក្តីប្រមាទគឺធ្វេសប្រហែសអ្នកណាធ្វេសប្រហែសគឺនៅនឹងទៅកាន់សេចក្តីស្លាប់ធ្វេសប្រហែសកែចិត្តអ្នកបើកបរធ្វេសប្រហែសម៉ាំងប្រាវអ្នកតខ្សែភ្លើងធ្វេសប្រហែសធ្លាក់ពីលើបកគោលឬក៏ឆក់ខ្សែភ្លើងអ្នកធ្វើការងារអីធ្វេសប្រហែសគ្រោះថ្នាក់ទាំងអស់ដូច្នេះប្រពុតមិនឲ្យធ្វេសប្រហែសទេអ្នកខ្លះថាទេអញមិនតន់ធ្វើសិលអញមិនតន់ធ្វើទានអញមិនតន់ធ្វើបុណ្យទេចាំអញចាស់នឹងក៏លោកថាធ្វេសប្រហែសដែរកុំធ្វេសប្រហែសឲ្យសោះត្រូវតែសន្សំបដើបដើកុំឲ្យប្រមាទព្រោះថាអ្នកណាសន្សំបុណ្យនៅនឹងអាចរស់រានមានជីវិតទៅញោមប្រយ័ត្នតែដដើមស្លាប់មិនតន់ក្មេងសពថ្ងៃនេះដើរគ្រប់កន្លែងឃើញតែចាស់សូត្រធម៌ឲ្យក្មេងឃើញតែចាស់ដុតខ្មោចឲ្យក្មេងច្រើនណាស់អាត្មាទៅពេលវែងប្រហែលថ្ងៃហ្នឹងក៏ជួបតែអញ្ចឹងដែរចាស់សូត្រធម៌ឲ្យក្មេងចាស់ដុតខ្មោចឲ្យក្មេងសក់សដុតខ្មោចឲ្យសក់ខ្មៅសក់សសូត្រធម៌ឲ្យសក់ខ្មៅអញ្ចឹងញោមចាស់ចាស់ប្រយ័ត្នតែដដើមស្លាប់មិនតាន់ក្មេងញោមណាតែមិនខំធ្វើបុណ្យទេតែប្រហែសប្រមាទពេកហ្នឹងក្មេងៗដដើមស្លាប់អស់មុនណាអញ្ចឹងក្មេងៗក៏ចឹងដែរយើងកុំប្រញាប់ដដើមស្លាប់អីខំនាំគ្នាធ្វើបុណ្យឲ្យបានច្រើនការធ្វើបុណ្យរួមគ្នាដូចជាការសាមគ្គីក្នុងពេលចូលឆ្នាំនេះព្រះពុទ្ធនេះលោកសម្ដែងដល់ម្លេះលោកថាបុគ្គលមិនងាយទៅស្វែងរកអ្នកណាដែលថាមិនធ្លាប់ធ្វើជាបងជាប្អូនជាកូនជាចៅជាមិត្តជាភក្តិជាមួយគ្នាទេបុគ្គលមិនងាយស្វែងរកអ្នកណាដែលថាមិនធ្លាប់ធ្វើម្ដាយយើងទេបុគ្គលមិនងាយស្វែងរកអ្នកណាដែលថាមិនធ្លាប់ធ្វើជាឪពុកយើងទេអញ្ចឹងមានន័យថាម៉េចមានន័យថាមនុស្សនៅជុំវិញខ្លួនយើងនឹងពីជាតិមុនមុនមកសុទ្ធតែញាតិយើងទេជាតិមុនយាយនេះបងបកើតយើងជាតិមុនទៀតយាយនោះម្ដាយយើងជាតិមុនយាយនោះជាជីដូនយើងជាតិមុនទៀតយាយនោះជាកូនយើងមនុស្សទាំងអស់គ្នានឹងសុទ្ធតែធ្លាប់ជួបគ្នាពីមុនមកទេសុទ្ធតែធ្លាប់ធ្វើបុណ្យជាមួយគ្នាធ្លាប់សុទ្ធតែធ្លាប់ធ្វើជាញាតិជាមួយគ្នាប៉ុន្តែវាឆ្លងជាតិមកកើតមកជាតិនឹងមានកូនថ្មីមកភ្លេចអាកូនចាស់អស់កើតជាតិនឹងស្គាល់អ្នកថ្មីភ្លេចអាអ្នកចាស់អស់តាមពិតអ្នកជុំវិញខ្លួននឹងក៏សុទ្ធតែជាញាតិយើងពីមុនមកដែរហើយតទៅមុខក៏គង់តែញាតិទៀតដែរណាញោមឧបមាឥឡូវហ្នឹងញោមជាអ្នកចិត្តធម៌ប៉ុន្តែមានកូនកូនគេមិនខ្វល់ទេគេមិនខ្វល់ម៉ែឪធ្វើបុណ្យនេះគេស្ដីឲ្យម៉ែឪទៀតស្ដីឲ្យម៉ែឪឲ្យតែបានលុយគិតតែពីវត្ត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 លោកលោកលោកឲ្យតែបានលុយឃើញតែទេទៅតែអាចារ្យដកទូរស័ព្ទលេងឲ្យកាន់ទេទៅទៅលោកទេទៅតែអាចារ្យ កូនគេជូនលុយឲ្យទៅដើរចាយឲ្យសបាយមិនគិតចាយគិតតែធ្វើបន់ស្ដីឲ្យម៉ែដល់ចឹងម៉ែចង់ដាក់បាតលោកឬក៏ប្រពន្ធចង់ដាក់បាតលោកប្តីគេស្ដីឲ្យគេបន្ទោសរហូតដល់ប្រពន្ធខ្លះនោះឡើងទៅលើលើផ្ទះហើយលើនោះបើកប្អួចលួចគប់លុយតាមប្អួចសញ្ញោកូនសិស្សលោកឲ្យរើសកុំឲ្យប្តីឃើញហើយមានអ្នកខ្លះចង់ទៅវត្តចង់ទៅប៉ុនណាញោមសិតតែបង្វែងដានពាក់អាវប្រឡំសិនពាក់អាវប្រឡំប្តីថាទៅផ្សារទៅអីដល់ផុតពីផ្ទះទៅដូរខោអាវទៅចូលប៉ុនផ្កានៅវត្តឯណាណោះឲ្យខ្សឹបប្រាប់សិតទៅមកប្រឡំគេអាត្មាគិតថាអូបើយ៉ាងនងទៅឲ្យបែកគ្នាពីឥឡូវហើយបែកគ្នាញោមបើប្តីប្រពន្ធបើប្តីអ្នកមានសទ្ធាប្រពន្ធមានសទ្ធាដែរបើប្រពន្ធមានសិលប្តីមានសិលដែរបើប្តីមានចាកៈប្រពន្ធមានចាកៈដែរបើប្តីមានបញ្ញាប្រពន្ធមានបញ្ញាធ្វើស្មើគ្នាអានឹងជាតិក្រោយជួបគ្នាហើយបើសិនជាមានទិដ្ឋិខុសគ្នាពីឥឡូវហើយចាប់ផ្ដើមបែកគ្នាហើយព្រោះពីសម័យព្រះមានប្តីប្រពន្ធនឹងពីរនាក់ញោមប្តីនឹងប្រុសប្រពន្ធនឹងស្រីចូលទៅในរៀបការហើយคล้ายទៅជាប្តីប្រពន្ធនឹងអូតូម៉ាទិកហើយក៏ថ្វាយអង្គមព្រះសួរព្រះអង្គឲ្យខ្ញុំព្រះអង្គស្រឡាញ់គ្នាណាស់ហើយចង់ឲ្យជួបគ្នារាល់ៗជាតិធ្វើម៉េចទៅព្រះអង្គបានព្រះអង្គសម្ដែងទៅសមៈសទ្ធាសមៈសីលាសមៈចាគាសមៈបញ្ញាបើប្តីនឹងមានសិលប្រពន្ធក៏មានសិលទៅបើប្តីធ្វើទានប្រពន្ធក៏ធ្វើទានចាកៈដូចគ្នាចឹងទៅហើយបើប្តីនឹងមានណែចេះចេះមានបញ្ញាយល់ដឹងក្នុងធម៌ក្នុងអាដឹកនាំប្រពន្ធឲ្យយល់ដូចគ្នាចឹងទៅមានសទ្ធាមានសីលៈមានចាកៈមានបញ្ញាប្រហាក់ប្រហែលគ្នាទៅអានឹងជួបគ្នាហើយហើយបើសិនជាប្រពន្ធនឹងអ្នកធ្វើបុណ្យប្តីមិនធ្វើបុណ្យទេអានឹងបានដល់ឥឡូវនេះទៀតបែកគ្នាហើយគេថាដូចខ្មោចនៅជាមួយយៈចឹងនៅមិនចោះទេហើយកូនហើយម្ដាយក៏ចឹងដែរពេលដែលម្ដាយអ្នកមានសទ្ធាកូនគេគិតតែបន្ទោសមិនឲ្យម៉ែធ្វើបុណ្យមិនឲ្យម៉ែទៅវត្តមិនឲ្យម៉ែធ្វើអីឲ្យលុយទៅផ្សារទៅចាយគិតទៅដើរធ្វើបុណ្យអានឹងកូននឹងគេមិនចង់ជួបជាមួយម៉ែអ្នកមានសិលទេដូច្នេះស្លាប់ទៅជាតិក្រោយម៉ែនឹងទៅរកកូនណាដែលមានធម៌រីឯកូនដែលមិនចូលចិត្តម៉ែមានធម៌នឹងបានហើយទៅកើតចំអាម៉ែដែលគេយកដាក់ធុងសម្រាមនោះហើយកើតទៅចំអាម្ដាយអត់ធម៌ហ្នឹងហ្មងយកដាក់ធុងសម្រាមបណ្ដោយទាំងវាមកពីអីមកពីទិដ្ឋិខុសគ្នាបែកគ្នាហើយអញ្ចឹងចង់និយាយថានៅពេលដែលជាតិនឹងជាកូនយើងជាតិក្រោយគាត់ទៅជាកូនអ្នកផ្សេងអាកូនអ្នកដទៃមកកើតជាកូនយើងម្ដងហើយដល់ញោមទៅកើតជាទេវតាកូនខ្លះបានទៅទេវតាមកកើតជាមនុស្សអញ្ចឹងត្រូវរកម៉ែផ្សេងមួយទៀតហើយដល់ពេលកូនខ្លះទៅកើតជាសត្វត្រូវរកម្ដាយជាសត្វនឹងទៀតដូច្នេះមនុស្សទាំងអស់ហ្នឹងវិលទៅវិលមកអាដែលអាដែលបានព្រះអង្គថាសុទ្ធតែញាតិជាមួយគ្នាទេកុំឲ្យប្រកាន់គ្នាហើយយើងមាននិស្ស័យជួបគ្នាថ្ងៃហ្នឹងធ្វើបុណ្យជុំគ្នាអញ្ចឹងហ្នឹងដោយសារយើងធ្លាប់បានធ្វើបុណ្យពីមុនមកជាមួយគ្នាដែរញោមបានជាតិនឹងបានធ្វើបុណ្យជាមួយគ្នាប៉ុណ្ណឹងកុំចង់ហ្នឹងម្លេះអ្នកខ្លះនៅជើងបួនកតុយមួយឡើយនៅដេកក្បែរភ្នក់ហើយអ្នកខ្លះនៅក្នុងនរកប្រែតមិនទាន់ឡើងមកផងអ្នកខ្លះនៅរកក្នុងដីមិនទាន់មកផងហើយយើងបានឡើងមកមុខឲ្យលហងជាមួយគ្នាហ្នឹងនឹងឲ្យមកពីមុនមកយើងធ្លាប់ធ្វើបុណ្យជាមួយគ្នាដែរហើយឥឡូវយើងមកធ្វើបុណ្យជាមួយគ្នាទៀតអញ្ចឹងបានជាព្រះមហាមោគលានលោកនិមន្តទៅដល់ឋានសួគ៌ថ្វាយអង្គមចូលឡាមនីចេតិយស្រាប់តែឃើញទេវបុត្រទេវធីតាឲ្យតសងមកថ្វាយអង្គមស្រាប់តែពេលនោះឃើញទេវធីតាចំនួន25នាក់មកថ្វាយអង្គមហើយស្អាតស្អាតណាស់ញោមស្អាតស្អាតជាងប្រគុណម្ចាស់អង្គនេះ1លានដងស្អាតជាងអាត្មា5លានដងកន្លះអានឹងយើងចេះតែប្រៀបធៀបទៅទេប៉ុណ្ណឹងគេស្អាតកម្រិតណាទេទេវតាស្អាតស្អាតចុងមកស្រាប់តែព្រះសិរីបុត្រលោកសួរធម្មនាលទេវធីតាអ្នកទាំងអស់គ្នាអព្រះមោគលានលោកសួរថាអ្នកទាំងអស់គ្នាមកកើតជាទេវធីតាមកក្រុមហើយមានរូបឆោមលោមពណ៌ស្អាតស្អាតណាស់តើនាងកាលនៅជាមនុស្សនាងធ្វើបុណ្យអីទេវធីតាទាំងនោះក៏បានប្រាប់ថាលោកម្ចាស់ហើយខ្ញុំព្រះអង្គកាលនៅជាមនុស្សនឹងធ្វើអីមិនជាធំដុំទេប៉ុន្តែពួកយើងវាស្រស់គ្នាឲ្យតែមានបុណ្យអីបន្តិចគឺរួមគ្នាទាំងអស់ណែខ្ញុំព្រះអង្គធ្លាប់ធ្វើទានណាប្រគុណម្ចាស់ធ្វើចង្ហាន់លោកអ្នកនេះបានលក់មកក្តាប់អ្នកនេះបាននំមួយអ្នកនេះបានផ្លិតសឹកត្នោតមួយអ្នកនេះបាននំម្ដុំអ្នកនេះបានបាយក្តាំងអ្នកនេះបានបង្អែមមួយចានពួកយើងតែងតែចូលរួមគ្នាធ្វើអាទាំងអស់គ្នាចឹងឲ្យតែមានបុណ្យអីបន្តិចមិនដែលធ្វើតែឯងទេតែងតែហៅគ្នាគ្នាទាំង25នាក់ហ្នឹងមកធ្វើជុំគ្នាចឹងហើយបានជាពួកយើងមកកើតជាទេវធីតាសោយសម្បត្តិទឹកទាំង25នាក់ហ្នឹងដែរព្រះអង្គហើយបើសិនជាផុតពីនឹងទៅខ្ញុំព្រះអង្គទៅកើតជាមនុស្សវិញក៏ពួកយើងទៅឲ្យតសងជួបគ្នាជាមិត្តភក្តិនៅស្រុកមនុស្សនឹងទៀតព្រះអង្គ ហើយបើសិនជាពួកនឹងជួបព្រះសិអាមេត្រីត្រាស់ដឹងឡើងនឹងទៅឲ្យទាំងអស់គ្នាជួបព្រះសិអាមេត្រីនឹងឲ្យទៅសងទៀតអញ្ចឹងញោមមើលគេដែរអញ្ចឹងបានថាយើងអញ្ចឹងដូចគ្នាដែរព្រះអង្គព្រះនិព្វានទៅហើយមែនប៉ុន្តែយើងបានកើតតនសាសនាព្រះអង្គប៉ុណ្ណេះធ្វើបុណ្យប៉ុណ្ណេះហើយកុំឲ្យវិលកំណើតទៅនរកទៅប្រែតដេរិឆានវិញឲ្យសោះញោមណាកុំឲ្យគេកើតជាមនុស្សទេវតាឡន់ឯងទៅជើង4កតុយមួយអីឯណានោះអត់កើតទេញោមអើយបើគេកើតជាមនុស្សមនុស្សគេឲ្យទៅសងអញ្ចឹងមកជាតិនឹងសំណាងឲ្យបានតនបានធ្វើបុណ្យប៉ុណ្ណឹងវិសាខានិងអនាថបណ្ឌកសិទ្ធិនៅឯឋានសួគ៌នោះអត់ទាន់បានមួយខែទេញោមគេនៅក្នុងឡើយទេវិសាខានៅមានរតីអនាថបណ្ឌកសិទ្ធិនៅដោះសិទ្ធហើយព្រះសាអាមេត្រីនៅដោះសិទ្ធចឹងញោមទៅពីនឹងទៅទៅជួបទៅដល់ជួបជំរាបសួរលោកយាយវិសាខានៅលោកលោកនិយាយដើមលោកយាយព្រាតនៅក្រហមលោកទេសនានិយាយដើមលោកយាយរហូតដល់ហើយសួរវិសាខាទៅខ្ញុំឮទៅលោកទៅសើទៅលោកយាយរហូតកើតតនជំនាន់ព្រះធ្វើបុណ្យល្អណាស់ឥឡូវខ្ញុំបានមកជួបហើយទៅជំរាបសួរវិសាខាសួរធម៌សួរអានៅឯនោះហើយព្រះសាអាមេត្រីក៏នៅឯនោះហើយចាំព្រះសាអាមេត្រីចុះមកចាំចុះមកជាមួយក៏បានដែរគេនៅនោះមិនទាន់បានមួយខែផងខ្ញុំយើងធ្វើបុណ្យល្អទៅជួបគ្នានៅនោះហើយអញ្ចឹងយើងចាប់ផ្ដើមដើរមកផ្លូវព្រះទាំងអស់គ្នាញោមណាលែងវិលកំណើតទៅនរកប្រែតហើយចាប់ពីពេលនេះទៅភ្លឺស្វាងហើយដើរតាមផ្លូវព្រះដោយវិសាខាហ្នឹងមកពីមុនមកឃើញគេអញ្ចឹងដែរទេពីជាតិមុនមកឃើញស្ត្រីម្នាក់ចូលមកគៀកព្រះពង្រើព្រះពង្រើអីជាពុទ្ធបឋៈអញ្ចឹងទៅនាងឃើញអញ្ចឹងដូចដូចប្រាថ្នាចង់បានអញចង់ចិត្តគៀកគៀកព្រះអញ្ចឹងណាប្រាថ្នាហ្មងសូមឲ្យព្រះអង្គខ្ញុំព្រះអង្គកើតអនាគតជាតិទៅឲ្យคล้ายទៅជាពុទ្ធណែពុទ្ធមេដាជាពុទ្ធបឋៈជាអ្នកឧបត្ថម្ភព្រះនឹងមុនគេទំនុកបំរុងបច្ច័យ4ប្រសងមុនគេហើយបាននាងខំកសាងច្រើនជាតិណាស់បានជាតិចុងក្រោយបានកើតជួបព្រះយើងហ្នឹងបានធ្វើជាពុទ្ធបឋៈហ្នឹងណាញោមមើលឃើញដែរហើយចឹងឥឡូវនាងក៏មិនទាន់ទៅណាឆ្ងាយពីយើងដែរកិនទៅមុនយើងមិនទាន់បានមួយខែទេយើងអាចទៅទាន់ញោមខំធ្វើបុណ្យទាំងអស់គ្នាចាប់ពីពេលនេះទៅយើងនឹងបានសុខចម្រើនបើដូច្នេះហើយបុណ្យកុសលសន្សំទុកពីឥឡូវទៅកុំធ្វើប្រហែសឲ្យសោះអ្នកធ្វើប្រហែសអានឹងមានរឿងស្ដាយញោមមើលអាត្មារំលឹករឿងផ្ដាំផ្ញើបច្ចុប្បន្នញោមញោមកាន់អាទូរស័ព្ទមក iPhone ហ្នឹងណាអានឹងអ្នកធ្វើ iPhone ឲ្យញោមកាន់ហ្នឹងអ្នកពុទ្ធសាសនាសុទ្ធតែលោក Steve Jobs អ្នកសមាធិតាគាត់មកសមាធិនៅភ្នំហេមពៀនរាល់ឆ្នាំហើយអ្នកសមាធិទេណាមិនមែនថាអ្នកវិទ្យាសាស្ត្រហ្នឹងមិនមានជំនឿសាសនាទេអត់ទេអ្នកអ្នកសមាធិអ្នកជំនឿសាសនាហ្នឹងអ្នកមេវិទ្យាសាស្ត្រធ្វើឲ្យយើងនិយាយមើលមុខគ្នាឃើញនឹងតម្រងគាត់គាត់បង្កើត iPhone iPad iPod និងអា computer Mac ហើយធ្វើឲ្យអាក្រុមហ៊ុន Apple iPhone នឹងល្បីនៅអាមេរិករាល់ថ្ងៃហ្នឹងគាត់មុននឹងស្លាប់គាត់ផ្ដាំគាត់ថាខ្ញុំជាមនុស្សដែលគេទទួលស្គាល់ថាជោគជ័យក្នុងសេដ្ឋកិច្ចក្នុងមុខជំនួញសល់ប្រាក់រាប់រយពាន់លានដុល្លារប៉ុន្តែទីបំផុតខ្ញុំក៏មិនអាចគេចផុតពីសេចក្តីស្លាប់ដែរនៅពេលដែលនៅតែ2 3ម៉ោងទៀតស្លាប់នៅលើក្រែដេកនេះបានដឹងថាទ្រព្យសម្បត្តិទាំងអស់របស់ខ្ញុំគ្មានអាចមកជួយខ្ញុំបានទៀតទេអត់អាចមានទិញនរណាឲ្យស្លាប់ជំនួសខ្ញុំបានទេដូច្នេះខ្ញុំនៅដេកលើក្រែរងចាំស្លាប់អញ្ចឹងបានគាត់ផ្ដាំយើងថាមានទ្រព្យសម្បត្តិច្រើនប៉ុណ្ណាក៏ដោយកុំឲ្យភ្លេចសេចក្តីស្លាប់ឲ្យសោះសេចក្តីស្លាប់នៅស្ទាក់មុខជានិច្ចបានគាត់ផ្ដាំយើងថាអញ្ចេះបើរដើម្បីទៅសុខសប្បាយចិញ្ចឹមជីវិតគ្រប់គ្រាន់ហើយគួរតែរក្សាសេចក្តីស្រឡាញ់ជាមួយម្ដាយឪពុកជាមួយបងប្អូនប្តីស្រីកូនចៅញាតិមិត្តឲ្យបានល្អកុំឲ្យមានប្រវត្តិអាក្រក់ជាមួយគ្នាហើយខំកសាងអំពើល្អនិងអនុស្សាវរីយ៍សម្រាប់ជីវិតគឺកសាងបុណ្យដូចជាញោមសមាលីគាត់កសាងវត្តនេះគាត់ឧបត្ថម្ភនៅខាងខាងអាត្មាក្តីវត្តណាក្តីធ្វើអំពើល្អផ្សេងផ្សេងក្តីហ្នឹងអានឹងជាឧទាហរណ៍មួយថាដើម្បីមុននឹងស្លាប់ទៅបន្សល់ស្នាដៃទុកសម្រាប់មនុស្សជំនាន់ក្រោយនេះលោកស្ទីវចបផ្ដាំអញ្ចឹងលោកអាញស្តានជាអ្នកប្រាជ្ញមួយដ៏ល្បីទៀតអាញស្តានគាត់អ្នកបង្កើតអរូបមន្តនុយក្លេអ៊ែរគាត់ថាដើម្បីឲ្យជីវិតមានន័យទី1ប្រឹងធ្វើការទី2ដើរលេងកម្សាន្តទី3ធ្វើបុណ្យសម្រាប់ជីវិតធ្វើអំពើល្អសម្រាប់ជីវិតអនុស្សាវរីយ៍នឹងជាអ្នកប្រាជ្ញធំធំដែលល្បីល្បីក៏គេដឹកនាំអញ្ចឹងដែរបានជាសេដ្ឋីនៅប្រទេសស្រីលង្កានិងសេដ្ឋីមួយនៅប្រទេសឥណ្ឌូនេស៊ីញោមហើយគាត់មានទ្រព្យច្រើនដល់គាត់ចាស់ឈឺចិត្តស្លាប់ទៅគាត់ចេះបែងចែកទ្រព្យគាត់នឹងមកបុកដងធ្វើដងជូនអ្នកស្រុកធ្វើជាផ្លូវធ្វើជាស្ពានធ្វើជាសាលារៀនធ្វើជាមន្ទីរពេទ្យជូនអ្នកស្រុកដោយសារគាត់យល់ថាបើគាត់មិនធ្វើអីសោះគង់តែគាត់ស្លាប់ចោលទ្រព្យទេហ ហើយបើគាត់មិនធ្វើអីសោះកំពុងតែស្លាប់ចោលទ្រព្យអញ្ជៀនដែលយើងកំពុងពាក់នាឡិកាឬក៏ខ្សែកខ្សែដៃយើងកំពុងពាក់ថ្ងៃហ្នឹងយើងជាម្ចាស់ញោម100ឆ្នាំទៀតវាមានម្ចាស់ផ្សេងហើយ100ឆ្នាំទៀតម្ចាស់វាមិនដឹងណានាទេមិនមែនយើងទៀតទេបើដូច្នេះហើយបានថាទ្របទ្របរបស់យើងយើងមានសពថ្ងៃមែនប៉ុន្តែតទៅមុខលែងជារបស់យើងហើយណាញោមណាបានជាលោកថាដល់ពេលវេលាឆ្លៀតធ្វើបុណ្យកុសលខ្លះអញ្ចឹងបានជាការដឹកនាំរបស់ព្រះពុទ្ធឲ្យខំធ្វើបុណ្យប៉ុន្តែអ្នកខ្លះអត់ទេដោយពីសម័យព្រះអញ្ចឹងអនន្តសេដ្ឋីនោះព្រះអង្គឲ្យខំធ្វើបុណ្យសន្ទានគេធ្វើលន់អនន្តសេដ្ឋីអត់បានធ្វើបុណ្យទេបច្ចេកកូនកុំឲ្យធ្វើបុណ្យឲ្យកប់កំណប់ទុកខ្លួនឯងកប់កំណប់ទុកហើយដល់តែស្លាប់ទៅគ្មានសិលគ្មានបុណ្យខ្លួនឯងជាសេដ្ឋីស្លាប់ទៅទៅកើតជាអ្នកដើរសុំទានគេញោមសុំទានមកដល់ផ្ទះខ្លួនឯងហ្នឹងណាគេអត់ឲ្យទៀតគេវាយអូសបោះលើកំណសម្រាមញោមមើលគេដែរទ្របខ្លួនឯងផ្ទះខ្លួនឯងប៉ុន្តែដល់តែខ្លួនឯងកើតជាអ្នកសុំទានមកសុំគេវាយអូសបោះលើកំណសម្រាមបានប្រពុតយើងមកដល់ប្រាប់ដល់កូនហ្នឹងថានឹងជាឪពុកណែឯងទេកូនហ្នឹងអត់ជឿទៀតថាមិនមែនទេឲ្យខ្ញុំទៅកើតឋានព្រំណាព្រំយកឲ្យខ្ញុំទៅបាត់ហ្នឹងមិនមែនមកកើតថោកទាបទេបានព្រះអង្គថានឹងអនន្តសេដ្ឋីឪពុកណែឯងកប់កំណប់ទុក5កន្លែងហ៎បើណែឯងចង់ដឹងយកយកយកកូនហ្នឹងយកទៅយកទៅងូតទឹកឲ្យស្អាតបញ្ចុកបាយឲ្យឆ្អែតទៅនឹងដឹងណាបានយកកូនក្មេងនឹងទៅងូតទឹកបញ្ចុកបាយឆ្អែតកូនក្មេងនឹងចង្អុលកោះគ្រប់កំណត់5កន្លែងមកមែនបានផ្អើលញោមឲ្យមនុស្សដែលមិនជឿថាស្លាប់ទៅកើតទៀតពេលនឹងរាប់ពាន់អ្នកចាប់ផ្ដើមជឿពីព្រោះអីពីព្រោះគាត់ចាំជាតិហើយកោះកំណត់បានទាំង5កន្លែងមនុស្សរាប់ពាន់អ្នកចាប់ផ្ដើមជឿពីពេលនឹងមកហើយបានព្រះអង្គសម្ដែងថាពុតតាមមតិតនមតិអិតិពីលោវិហញ្ញតិអត្តាហិអត្តននតិកតោពុតតាកតោតនន្តិជនពីលហួងហែងកន្ទុះកន្ទិញទ្របអញមានកូនអញមានរបស់អញមានដល់ទីបំផុតតែខ្លួនយើងជាទីស្រឡាញ់ហ្នឹងគេដុតចោលញោមណារបស់ដែលយើងខំស្រឡាញ់លាបថ្នាំឲ្យវាគុកច្បាច់ថែទាំឲ្យវាទីបំផុតគេដុតចោលខ្ទេចទាំងអស់ចុះអារបស់ក្រៅពីហ្នឹងទៅមានហួងហែងឯណាបានបើខ្លួនយើងហួងហែងមិនបានផងបានថាចុងក្រោយមានតែបុណ្យទេមនុស្សគេស្ដាប់ធម៌គឺជ្រះថ្លាអ្នកខ្លះសម្រេចសោតាសកតិអនាគាអ្នកខ្លះថ្វាយខ្លួនជាឧបាសកឧបាសិកាអនន្តសេដ្ឋីពីរអ្នកឪពុកកូនអង្គុយធ្វើតែមុខលេងឡងលេងឡងលោកទេណាទេឲ្យទេទៅចប់ហើយទេគ្មានព្រោះផងស្ដាប់មិនយល់ផងស្ដាប់អត់បានអត់យល់កើតតនព្រះពីរជាតិស្ដាប់អត់យល់មកពីអីមកពីមិនដែលសមឧបនិស្ស័យនៃការស្ដាប់លោកណាទេសក៏អញមិនស្ដាប់លោកណាទេសក៏អញមិនស្ដាប់ម្លោះហើយទៅកើតតនព្រះក៏នៅតែមិនចេះស្ដាប់ដែរដល់អញ្ចឹងទៅបានថារំលឹកឡើងពីការធ្វើបុណ្យសន្ទាននេះញោមញាតពុទ្ធបរិស័ទអនន្តសេដ្ឋីកើតតនព្រះពីរជាតិអត់អត់អាចមាននិស័យស្ដាប់ធម៌មកពីមិនស្ដាប់អញ្ចឹងគេស្ដាប់សម្រេចមគ្គផលលន់ចិត្តបានរំលឹកឡើងថាទ្រព្យសម្បត្តិរបស់យើងយើងអាចចោលហើយមួយទៀតសេដ្ឋីមួយទៀតនោះគាត់គាត់មានច្រើនណាស់ប៉ុន្តែគាត់មិនធ្វើបុណ្យគាត់ជេរលោកឲ្យទៅលោកមកបិណ្ឌបាតឲ្យគាត់ជេរទាំងព្រះទៀតជេរជេរជេរទៅដល់ពេលគាត់ស្លាប់ទៅគាត់កើតជាឆ្កែនៅក្រោមផ្ទះហ្នឹងហើយគាត់នៅធ្វើធ្វើចិត្តគំនិតដូចសេដ្ឋីដដែលត្រាប់តែដល់ពេលព្រះអង្គមកបានបាតឆ្កែនឹងវាមកស្ទាក់មុខព្រុសជេរព្រះអង្គទៀតព្រះអង្គថាណែលោកសេដ្ឋីពីជាតិមុនជេរតថាគតទាំងឯងបានកើតទៅជាឆ្កែនោះហើយឥឡូវជេរទៀតតែតិចទៅអបជ័យបានឆ្កែនឹងងាកមើលអញអញឆ្កែមែនចឹងភ្ញាក់ខ្លួនក្លប់លកជាក្លប់កតុយរត់ចូលក្នុងផ្ទះបានរំលឹកឡើងថាជីវិតយើងជាតិនឹងជាមនុស្សបើយើងខ្វះបុណ្យអាចមិនបានមកមនុស្សវិញក៏មានដែរកុំអាងតែទ្របចឹងបានថាអ្នកអ្នកដែលមានបុណ្យនៅក្នុងខ្លួនព្រះអង្គទ្រង់សម្ដែងតតស្មាករិយកលយាននិច្ចយ៉ាងសម្រាយិកាំងបញ្ញនិបរលោកស្មឹងបតថាហោនតិបានិណੰព្រោះហេតុនោះហើយសាធុជនអ្នកមានចំណងចង់បានសេចក្តីសុខដល់ខ្លួនគួរតែប្រញាប់ប្រញាល់ធ្វើអំពើបុណ្យដែលជាគុណគឺអ្នកប្រាជ្ញតែងរាប់អាននឹងឲ្យបានជារឿយរឿយទៅគឺត្រូវមិនសមកុំចាំតែចាស់ក្រែងជាតិក្រែងឆ្នាំក្រោយអត់បានដើររួចក្រែងឆ្នាំក្រោយឈឺក្រែងឆ្នាំក្រោយនៅមិនតាន់អញ្ចឹងញោមណាធ្វើពីបដាឥឡូវឥឡូវទៅស្លាប់ថ្ងៃណាក៏អត់ភ័យដែរព្រោះយើងមានបុណ្យមានសិលអញ្ចឹងអញ្ចឹងឲ្យចាប់ពីពេលនេះទៅក៏សូមឲ្យទេវតាទសបរមីវត្ថុស័ក្តិសិទ្ធិមានឫទ្ធិជួយថែសារការពារញោមញោមសូមឧទ្ទិសកុសលផលបុណ្យឲ្យបានដល់បុព្វការីជនមេត្តាបៃតាដូនតាម៉ាកងចឹកចែសោហៀទាអ៊ីពេកៅកងសោអានអានអឹមសឹមខ្មោចមុនខ្មោចក្រោយ100ជាន់1000ជួរ1000ជាតិ1000តម្រួតតែតាទូតយទូតតាលេយលាទៅនៅទីណាសូមឲ្យលោកទទួលអដ្ឋមនុញ្ញផលកុសលផលបុណ្យសោយសម្បត្តិទឹកតាមសេចក្តីប្រាថ្នាញោមញាតិរបស់ព្រះគុណម្ចាស់គ្រប់ព្រះអង្គក្តីញោមញាតិរបស់ពុទ្ធបរិស័ទក្តីដូនតាញាតិកាទាំង7សន្តានសូមឲ្យពុទ្ធបរិស័ទញោមញាតិធ្វើបុណ្យនឹងមាន មានស្រោចទឹកដែរញោមហ៎ស្រោចដែរមានសុំទោសដែរអត់មានទៀតអូថ្មីថ្មីយើងធ្វើបុណ្យចូលឆ្នាំទទួលទេវតាទេវតានោះកូនកបិលមហាព្រំបុត្រីទី7នាងមហោទរាទេវីទេវតាទាំង7អង្គហ្នឹងឮតែចុះមកដាក់វេនគ្នារាល់តែឆ្នាំដូចនៅកមុំមកទាំងអស់អត់ទាន់មានឮថាពីណាមានគូតដឹងអីសោះអត់ទាន់មានឮថានរណាមានប្តីសោះហើយដឹងតែកូនកបិលមហាព្រំប៉ុន្តែមិនដឹងថាម្ដាយទេវតាហ្នឹងឈ្មោះអីសោះអត់ស្គាល់ប្រពន្ធកបិលមហាព្រំឈ្មោះអីណាញោមហើយព្រំហ្នឹងចម្លែកសគត់ទៅហើយទុកក្បាលឲ្យកូននឹងហែមួយឆ្នាំម្ដងបើបោះក្បាលនឹងចូលទៅក្នុងសមុទ្ររីងសមុទ្រអស់បើបោះចូលក្នុងព្រៃឆេះព្រៃបើដាក់មកលើដីឆេះទឹកឆេះដីអញ្ចឹងតលកូននឹងយកទៅតម្កល់ទុកនៅមណ្ឌុបភ្នំកៃឡាសហើយដាក់វេនគ្នាចុះមកថែមួយឆ្នាំម្ដងហើយយើងនាំគ្នាទទួលទេវតាទេវតាចុះមកថែហ្នឹងប៉ុន្តែទេវទទួលទេវតាប្រាថ្នាចង់ឲ្យបានសេចក្តីសុខប៉ុន្តែទេវតាប្រាប់យើងថាបើចង់ឲ្យបានសុខនាំគ្នារសាសិល5ជំរះទិដ្ឋិអាក្រក់ក្នុងខ្លួនលោភៈទោសៈមោហៈចំណែននិន្ទាបកែប្រកាន់ច្រើនពេកអីហ្នឹងខន្តីអត់ធ្មត់លុតដំជំរះលោភៈទោសៈកុំឲ្យចំណែនគ្នាកុំឲ្យប្រកាន់គ្នាពេកទៅហើយកាន់សិល5ទៅអាហ្នឹងបានបានសុខបានទេវតាជួយបើមិនធ្វើអញ្ចឹងទេវតាអត់ជួយទេទេវតានឹងចុះមកផ្ដាំថាអញ្ចឹងតានៅក្នុងមហាសង្ក្រាន្តលោករៀបរាប់ប្រាប់អញ្ចឹងយើងគោរពទេវតាទទួលទេវតាប៉ុន្តែព្រះពុទ្ធលោកថាមេត្តាបិតាយើងនឹងគឺជាទេវតាហើយយើងគោរពប្រព្រំលោកថាព្រះពុទ្ធលោកថាមេត្តាបិតាយើងនឹងហើយជាព្រះព្រំដូច្នេះកបិលមហាព្រំនឹងជាស្អីតំណាងឲ្យមេត្តាបិតាយើងនឹងឯងឯកូនទេវតាទាំង7នោះជាណានាតំណាងឲ្យយើងជាកូនកូននឹងឯងហើយចុះមិនបានមាន7ព្រោះថ្ងៃវាមានតែ7ថ្ងៃទេអញ្ចឹងត្រូវដាក់វេនគ្នាឲ្យគ្រប់ថ្ងៃអបើយើងគោរពទេវតាសម្លឹងមើលចុះទេវតាក៏គេមកគោរពឪគេដែរគេមកតង្ហែក្បាលគោរពកបិលមហាព្រំនឹងមានន័យថាក្បាលនឹងបោះចូលក្នុងសមុទ្ររីងសមុទ្រដាក់លើដីឆេះទឹកឆេះដីដាក់ក្នុងព្រៃឆេះព្រៃនឹងមានន័យថាបើម៉ែឪបើកូនលះបង់ម៉ែឪចោលគ្រួសារនឹងក្តៅក្រហាយហើយរស់ស៊ីអត់ចម្រើននេះដូចភ្លើងឆេះទឹកឆេះដីអញ្ចឹងបានមិនត្រូវបោះចោលទេត្រូវដាក់វេនគ្នាមកថែទាំនេះកូនទេវតានឹងមានន័យអញ្ចឹងរីឯកបិលមហាព្រំតំណាងឲ្យមេត្តាបិតាយើងបើយើងគោរពគ្រូព្រះអង្គថាមេត្តាបិតាយើងហ្នឹងហើយជាគ្រូហើយបើយើងគោរពព្រំកូនព្រំក៏គេដឹងគុណម៉ែឪគេអញ្ចឹងយើងត្រូវតែយកគំរូតាមផងកុំបានទទួលទេវតាហើយបន់ឲ្យទេវតាជួយទេវតានឹងបានផ្ដាំហើយថាបើមានសិលបានទេវតាជួយបើធ្វើល្អបានទេវតាជួយបើអត់មានសិលអត់ប្រព្រឹត្តល្អទេវតាអត់ជួយទេអ្នកមិនដឹងគុណម៉ែមិនដឹងគុណឪបុរាណថាទេវតាប្រាមុខទៀតណោះមានពួកទេវតាកាចគេហៅថាកន្ធប់ទេវតាកំភន្ធទេវតាហើយនឹងពួកអសរោវាអសរីវាពួកយៈខោវាយៈខីវាពួកនេះបើយើងដឹងគុណម៉ែឪជួយថែអាសាបើយើងមិនដឹងគុណម៉ែឪទេមិនបានជួយថែរក្សាទេបុណ្យកតញ្ញូកតវេទីកតញ្ញូគេប្រែថាដឹងគុណកតវេទីគេប្រែថាធ្វើតបកតាំងឧបការំជានិតិតិដឹងនៅគុណរបស់មេត្តាបិតាឬនរណាមួយគេធ្វើមកហើយក្នុងកាលមុនយើងធ្វើតបទៅវិញអាហ្នឹងគេហៅថាដឹងគុណកតញ្ញូដឹងគុណប៉ុន្តែបើគ្រាន់ដឹងហើយមិនធ្វើក៏អត់កើតដែរដល់កតវេទីធ្វើតបទៅវិញធ្វើតបទៅវិញនឹងវាមាន3មួយគេហៅថានិច្ចកតញ្ញូកូនចៅនៅពង្រើម៉ែឪជានិច្ចបាយទឹកព្រឹកល្ងាចម៉ែជេរក៏ច្រើនជាងគេត្រូវមាត់ក៏ច្រើនជាងគេប៉ុន្តែបានបុណ្យក៏ច្រើនជាងគេដែរ មនុស្សចាស់បេះដូងដើរញាប់ល្អូច្រើនណាស់ញោមអើយល្អូរតំល្អូរតំតែចាស់បន្តិចទៀតទៅគេថាស្លាប់តាពាកតាគៀកស្លាប់ឆឹងរស់តាពាកណារស់តាពាកតាគៀកស្លាប់ឆឹងអាធ្វើអីមិនកើតនឹងអង្គុយល្អូបាច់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 ហើយគាត់មិនសូវចេះខុសទេបើសិនជាដាក់ផ្តិលនៅកដាលវាលអីកូនដើរទាត់ម៉ាំងក៏ស្ដីឲ្យភ្នែកមិនមើលទេឯងភ្នែកអត់មើលទេហើយដល់គាត់ដើរទាត់វិញម៉ាំងម្ដងគាត់មិនថាភ្នែកគាត់គាត់ថាឯងខ្វះកន្លែងដាក់ទេយកមកដាក់តែហ្នឹង គាត់នៅតែត្រូវវាដែរជាមើលតាអាត្មាចាស់ទៅល្អូច្រើនជាងញោមទៀតណោះទី1និច្ចកតញ្ញូកូនចៅពង្រើម៉ែឪជានិច្ចបានបនទេវតានឹងថែអាសាការពារដោយស្ត្រីម្នាក់មានបងទៅបួសហើយក៏និយាយត្អូញត្អែថាបងឯងទៅបួសហើយប៉ុន្តែខ្ញុំនៅផ្ទះគ្មានបានបនទេបងថាទេមិនមែនអញ្ចឹងទេប្អូនឯងនៅផ្ទះពង្រើម៉ែឪនៅផ្ទះនឹងបានបនខ្លាំងណាស់បានបនស្មើធ្វើជាមួយព្រះណោះអញ្ចឹងប្អូនឯងចង់ឲ្យបានបនលើសនឹងទៀតមើលតែអ្នកស្រុកមានកម្មវិធីបនប្អូនឯងទៅជួយគេទៅទៅជួយគេជូនចានជូនឆ្នាំងជួយសូត្រធម៌ជួយស្មូតសមាទានសិលអីទៅបងឯងនឹងបានបនបន្ថែមបន្ថែមទៀតមិនថាតែអ្នកបួសទេអ្នកនៅផ្ទះនឹងសំបនបានច្រើនណាស់លឺអញ្ចឹងប្អូនស្រីនៅពង្រើម៉ែឪចាស់ចាស់នឹងផ្ទះដាំស្លបបរបៀកភេសជ្ជៈទឹកក្តៅទឹកត្រជាក់ព្រឹកល្ងាចអ្នកស្រុកមានបនអីនាងតែងទៅទៅជួយអ្នកស្រុករហូតថ្ងៃមួយបងលោកធ្វើជាប្រសងនឹងចាត់ចែងគ្នាទៅបននៅឯក្រោយម្ខាងហើយយាយយាយទៅជាមួយលោកឡើងជិះទូកទៅជាមួយអស់នាងអាឡ័យដាំស្លបចុកម៉ែឪចាស់នៅផ្ទះងូតទឹកជូនម៉ែឪហើយស្រាប់តែទៅដល់មាត់កំពង់ទូកគេចេញចោលឈរយំទៅមកខ្ញុំស្ដាយខ្ញុំចង់ទៅបនខ្ញុំមិនចង់ខានទេប៉ុន្តែដោយសារខ្ញុំជាប់ម៉ែឪនៅផ្ទះបើខ្ញុំមិនដាំស្លបចុកគាត់ទេខ្ញុំទៅចោលគាត់អត់កើតទេអញ្ចឹងខ្ញុំនៅដាំស្លបចុកគាត់ឥឡូវដោយសារតែខ្ញុំនឹងនៅជួយគាត់ទូគេចេញចោលបាត់ខ្ញុំស្ដាយណាស់ខ្ញុំចង់ទៅខ្ញុំត្រូវតែទៅទឹកទលេហូរខ្លាំងទឹកជ្រៅទៀតអញ្ចឹងនាងសុកចិត្តលុយទឹកទៅមុននឹងចុះក៏លើកដៃបួងសួងអោគុណម៉ែហើយខ្ញុំធ្លាប់ពង្រើម៉ែសូមគុណម៉ែជួយឲ្យខ្ញុំឆ្លងទឹកនេះបានដោយសេចក្តីប្រាថ្នាហើយទឹកទលេជ្រៅឲ្យហូរឲ្យខ្មួលខ្មាញ់ចេះតែហ៊ានបថុយដែរណាលោកជើងដាក់ទៅទេវតានៅជុំវិញនឹងហៅគ្នាផ្លែតណែវើយគ្នាយើងអត់បានទេនាងនេះមានធម៌កតញ្ញូណាស់ហើយតែនាងនឹងស្លាប់ពួកទេវតាយើងត្រូវថ្មោងប្រអិនហើយព្រោះពួកទេវតាត្រូវមានទួនាទីថែរក្សាកូនណាមានធម៌កតញ្ញូអញ្ចឹងពួកទេវតាខ្លាចនាងនឹងស្លាប់នាំគ្នាប្ររឹតអំណាចឲ្យទឹកនឹងកុំឲ្យលិចចុះដើរលុយតែបន្តិចទៅទឹកនឹងដូចរឹងពីក្រោមអញ្ចឹងឲ្យនាងដើរទុំលើស្អីមួយយ៉ាងដើរដល់ត្រោយមួយខាងដល់ត្រោយមួយខាងគេផ្អើលពេញរោងប៉ុនគេឆ្ងល់ថាចុះទឹកជ្រៅឲ្យហូរម្លឹងម្លឹងឲ្យនាងមិនក៏មកកើតនាងថាខ្ញុំបួងសួងឲ្យគុណម្ដាយជួយខ្ញុំស្រាប់តែខ្ញុំដើរមករួចអញ្ចឹងទៅបានលោកនៅក្នុងរោងប៉ុនប្រាប់ថានេះហើយអានិសង្សអ្នកពង្រើម្ដាយឪពុកជានិច្ចអញ្ចឹងបានប៉ុនទៅណាក៏ទេវតាថែអាសាដែរជាមនុស្សអាយុវែងប៉ាអិនរៀបចេញដំណើរទៅណាមកណាលើកដៃសាពះរះពីលើចុះក្រោមហើយនាតល័យទេវបុត្រឆ្ងល់ក៏សួរថាព្រះអង្គថ្វាយអង្គមណានាគេថ្វាយអង្គមចុះក្រោមហ្នឹងប៉ាអិនថាថ្វាយអង្គមមនុស្សមនុស្សណាថាមនុស្សណាដឹងគុណឪពុកដឹងគុណម្ដាយគោរពកោតខ្លាចតកោរៀមច្បងចេះចិញ្ចឹមម៉ែឪថ្វាយអង្គមទៅហ្នឹងអើប៉ាអិនជាស្ដេចទេវតាដល់ស្ដេចទេវតាមកថ្វាយអង្គមមនុស្សហើយទេវតាទាំងឡាយកូនចៅប៉ាអិនក៏មកជួយថែរក្សាមនុស្សមានធម៌កតញ្ញូហ្នឹងចឹងបានជានាងឆ្លងទឹកមកបានសុខបានជោគជ័យដោយសារទេវតាជួយនេះចាត់ទុកថាចម្រើនបជនមួយប៉ុន្តែមិនមែនចម្រើនបជនត្រឹមតែឲ្យម៉ែទេចម្រើនបជនឲ្យកូនកូននឹងបានអាយុវែងដែរបើកូនចម្រើនបជនឲ្យម៉ែធ្វើបុណ្យឲ្យម៉ែបានអាយុវែងកូនកូនមានធម៌កតញ្ញូកូនកូននឹងក៏អាយុវែងដែរបានបុរាណគេហៅថាកូនមិនជាយត់កូនមិនជាយត់គឺកូនមិនងាយស្លាប់ដោយសារគ្រឿងសត្រាគ្រឿងបហាថ្នាំពឹសថ្នាំពុលមិនងាយស្លាប់តៃហោងមិនងាយស្លាប់ពីក្មេងទេសំដៅទៅលើកូនណាមានធម៌6យ៉ាងទី1កូនណាចិញ្ចឹមមេត្តាបិតាដោយគោរពទី2កូនណាព្យាបាលជំអ្នកស្ដាប់ពាក្យព្រានបដៅម៉ែឪដោយគោរពទី3កូនណាព្យាបាលជំងឺម៉ែឪដោយគោរពទី4 4កូនណាធ្វើបន់សពជូនឪពុកម្ដាយដែលស្លាប់ទៅទី5កូនណាតម្កល់ធាតុមេដាបៃតាមានទីកន្លែងតម្កល់ដោយប្រពៃទី6កូនណានៅតែនឹកឃើញគុណឪពុកម្ដាយដែលស្លាប់ទៅធ្វើបន់ទៅឲ្យកូនមានធម៌ទាំង6យ៉ាងនេះគេហៅថាកូនមិនចយុតទេវតានឹងថែរក្សាកូនទាំងអស់នេះគ្រួសារនឹងមានសុភមង្គលដោយទេវតាស្វែងរកសុភមង្គលមង្គលដ៏ឧត្តមអស់12ឆ្នាំរកមិនឃើញសោះព្រះអង្គរកឃើញព្រះពុទ្ធត្រាស់ដឹងឡើងថាមង្គលទាំងអស់មាន38ប្រការណានាប្រព្រឹត្តទៅកើតមង្គលហើយមង្គលទី1ទី2ទី3មិនថាទេមង្គលទី11ព្រះអង្គសម្ដែងថាមេត្តាបិតុឧបដ្ឋានំអេតមង្គលមុត្តមੰកូនប្រុសស្រីណាទំនុកបំរុងមេត្តាបិតាគ្រួសារនោះនឹងមានសុភមង្គលញមើលឃើញដែររីឯក្នុងបរាភវៈសោតវិញព្រះអង្គរកឃើញផ្លូវវិនិច្ឆ័យ12យ៉ាងដែលកូនចៅហ៊ានតែឈានជើងចូលទៅវិនិច្ឆ័យហើយផ្លូវវិនិច្ឆ័យ12នោះគាថាទី4ព្រះពុទ្ធទ្រង់សម្ដែងថាកូនប្រុសស្រីណាមានទ្រព្យធនធានហើយខ្លួនមិនបានចិញ្ចឹមរក្សាមេត្តាបិតាដែលចាស់ជរាហេតុនោះទៅជានាំឲ្យវិនិច្ឆ័យវិនិច្ឆ័យដោយសារអីដោយសារធ្វើឲ្យព្រះនៅលើផ្ទះហ្នឹងក្តៅក្រហាយមេត្តាបិតាជាព្រះនៅលើផ្ទះជាពុំសម្រាប់កូនបើកូនចង់បានសុខធ្វើបុណ្យជាមួយម៉ែឪនេះម៉ែឪឲ្យពរសុខសប្បាយកូននឹងសុខហើយបើធ្វើឲ្យម៉ែឪនៅលើផ្ទះនេះក្តៅក្រហាយគ្រួសារយើងអត់សុខទេក្តៅក្រហាយដាក់ជ្រូកងាប់ជ្រូកដាក់គោងាប់គោបន្តិចឈឺខ្លួនឯងបន្តិចឈឺកូនអស់លុយអលីងចេះតែមានបញ្ហាលកម្មលកោះឆ្លោះតោះតែងខ្វែងកំណត់បែកបាក់ហិនហើយបាត់បង់អស់ទ្រព្យសម្បត្តិដោយសារធ្វើឲ្យព្រះលើផ្ទះក្តៅក្រហាយទេវតាបរាមុខប៉ុន្តែបើយើងគោរពមេត្តាបិតាចិញ្ចឹមដោយប្រពៃទេវតាអត់ហ៊ានបៀតបៀនយើងទេដូច្នេះហើយបានជាថាមេត្តាបិតាជាពុំជាព្រះនៅលើផ្ទះដ៏ប្រកែស័ក្តិសិទ្ធិណាស់ស្ត្រីម្នាក់យកចេកទៅថ្វាយព្រះអត់គិតមើលម៉ែនៅឯផ្ទះចាស់ទេដាក់ចេកមួយស្និតយកទៅចេកទុំព្រះអង្គទ្រង់ញាណដឹងថានាងនេះអាល័យទៅមកធ្វើបុណ្យនិវត្តន៍ភ្លេចព្រះនៅផ្ទះហ្នឹងតើអញ្ចឹងព្រះអង្គសួរថានាងថ្វាយព្រះនៅឯផ្ទះហើយនៅចេកហ្នឹងអត់មានផងព្រះអង្គផ្ទះខ្ញុំបងអត់មានព្រះផងព្រះពុទ្ធថាមានមានតើនាងយកទៅវិញទៅថ្វាយព្រះនៅឯផ្ទះនាងយកចេកមកវិញនឹងព្រះនៅណាដើរវែកស្បង់វែកជង្រុកមើលកលៀតអញ្ចឹងលៀតអីចុះព្រះនៅណាមិនក៏មិនឃើញវែកចុះវែកឡើងនិយាយពីម៉ែចាស់អង្គុយឆ្ងល់ហើយវាធ្វើស្អីវាដើរយកចេកធ្វើមកទៅមកសម្លឹងមើលចេកកូនចេកតំណងឆ្ងាញ់ដល់ហើយយកទៅណាគេទេញូមកសម្លឹងចុះសម្លឹងឡើងចេកមួយទុនកល្បេះធ្លាក់ខ្ពៀកយាយណាលួចអញញឹមអាហ្នឹងតំណងបានអញនៅស្ងៀមជាជាងទំនេរហាមាត់សុំគេខែងលោកបានហេកូនអាមួយធ្លាក់ហ្នឹងឲ្យម៉ែអើអាហ្នឹងវាធ្លាក់ឲ្យម៉ែឯងយកទៅណានិយាយនោះអយព្រឹតអញថាបានអញបានមែនមួយស្និតបានមួយបកខ្វោកដាក់ផ្លប់ផ្អែមហ្មងក៏អូពេញមាត់ប៉ុន្តែវាតោះរបានតែមួយណាព្រោះបាន2 3ទៀតអីគ្រាន់ឥឡូវគេយកទៅហើយមួយស្និតដឹងយកទៅណាទេអាចារ្យអ៊ូចុងបានផ្ដាំថាកូនខ្លះជឿបនខ្លាំងយកមកហូបទាំងឆ្នាំងទៅវត្តវាម៉ែឪស្រែកឃ្លានចង់បានណាស់ណាភ្លុយសួរកូនថាមានសល់ឬទេព្រឹកឡើងឃ្លានបាយញាប់ពោះញើសខ្ចាយឃើញសម្លគេកូនឆ្លើយវឹងថ្កានថាមិនបានសល់ទេខ្ញុំស្លគ្រាន់តែទៅវត្តទេឪឪថាបើកូនដួសកាលណាចែកឪខ្លះទៅកូនគេថាវាមិនត្រូវឪស៊ីមុនលោកបាបអើម៉ែវាអើយកុំឲ្យបាបអត់បដោយទៅយើងឲ្យគេយកទៅណាយកទៅកុំឲ្យបាបនាងយកចេកទៅថ្វាយព្រះព្រះអង្គថាមិនទៅរកព្រះនៅផ្ទះឃើញអីអត់រកអត់ឃើញទេរកអស់ហាលីងគ្មានឃើញផងចុះបាត់ចេកមួយទៅឯណាអាហ្នឹងវាបាក់កធ្លាក់ឲ្យម៉ែហូបបាត់ហើយបានព្រះអង្គថាម៉ែនឹងហើយពុកនឹងហើយជាព្រះនៅលើផ្ទះបើកូនគោរពបតិបត្តិចិញ្ចឹមគាត់ដោយប្រពៃអានឹងគាត់នឹងឯងឲ្យពរឲ្យជ័យយើងនឹងបានសុខទេវតាក៏ថែអាសាដែរអញ្ចឹងមេដាបៃតាជាព្រះនៅលើផ្ទះបានគេថាបុណ្យដេកបុណ្យដើរបុណ្យក្បែរជាដើរបុណ្យលើផ្ទះ បនដេកទៅដេកឆ្ងាយឆ្ងាយគេធ្វើបនបញ្ចុះសីមាឆ្លងសាលាអីគេមានលខោនទៅដេកឲ្យតចប់បនចាំមកបនដើរដើរហែលិចហែកើតហែនិបួសហែសពហែអីទៅបនក្បែរចដើដាក់បាតលោកដល់តែបនលើផ្ទះចិញ្ចឹមម៉ែចិញ្ចឹមឪញោមណាហ่ឥឡូវយើងឃើញថានិច្ចកតញ្ញូមួយទី2លោកថាកាលកតញ្ញូកូនចៅនៅឆ្ងាយឆ្ងាយអ្នកខ្លះនៅប៉ោយប៉ែតអ្នកខ្លះនៅសេរីសុភ័ណ្ឌអ្នកខ្លះនៅបាត់ដំបងកចេះស្ទឹងត្រែងព្រៃវែងកំពង់ចាមព្រែកក្តាមទន្លេបាត់នៅភ្នំពេញអញ្ចឹងឆ្ងាយពីពុកម៉ែយើងត្រូវតែមកម្ដងម្ដងដោយបុរាណថាហែមនវសន្តរដូវហៅយូរទៅคล้ายនៅតែខែមនសន្នដូវខែមនសន្នដូវតាមពិតខែមន្តរដូវមួយវសន្តរដូវមួយគឺខែប្រាំងមួយខែវស្សាមួយនិយាយឲ្យងាយយល់ខែចូលឆ្នាំមួយខែភ្ជុំបិណ្ឌមួយដែលម៉ែឪនឹកកូនជាងគេចំណាំមើលចុះតែឃើញកូនគេក្បែរក្បែរផ្ទះនឹងគេមកហើយគាត់លបស្ដាប់សំឡេងឡានសំឡេងម៉ូតូហើយឲ្យទៅលឺទ្រឿនទ្រឿនមកតិចកូនអញមកទៅកូនអញប្រហែលមកថ្ងៃហ្នឹងឯងប្រហែលមកស្អែកអញ្ចឹងម៉ែឪតែងនឹកកូនជាងគេអញ្ចឹងម្ដងមកកាលយើងនាំគ្នាមកជួបជុំបងប្អូនធ្វើបុណ្យដាំស្លជូនគាត់ស្រោចទឹកជូនគាត់បាំងស្គលជូនដូនតាដែលស្លាប់ទៅដែលគេហៅថាកាលកតញ្ញូឯថ្ងៃនេះដាក់មេគូឲ្យអាចារ្យប្រកាសអំពាវនាវប្តឹងដល់ទេវតាណែមើលឃើញរៀបចំពលីការអញ្ជើញទេវតាមកប្តឹងអស់ពពុទ្ធលោកថាបើធ្វើកិច្ចជាមួយម៉ែឪប្រកាសគុណគាត់បានបានបនបើមិនប្រកាសគុណអត់បានទេប្រកាសឲ្យដឹងថាយើងពិតជាជាពាក់គុណគាត់មែនគាត់មានគុណលើយើងណាស់បានយើងត្រូវធ្វើសងគុណអញ្ចឹងកតញ្ញូកតវេទីយើងធ្វើសងហើយតើយើងជាពាក់អីខ្លះញោមហើយចាំជួយឆ្លើយជាមួយអាត្មា និតិទៀតអាត្មានឹងសួរញោមប៉ុន្តែគ្រាន់តែចង់បញ្ជាក់តទៅទៀតថាមេត្តាបិតាជាព្រះនៅលើផ្ទះយើងគោរពព្រះដល់ពេលចូលឆ្នាំកូនកបិលមហាព្រំយើងគិតថាអ្នកខ្លះគោរពព្រំប៉ុន្តែព្រះអង្គថាមេត្តាបិតាជាព្រំជាជំរកដ៏ប្រសើរព្រោះមានមេត្តាករណាមុទិតាឧបេក្ខាបើម៉ែឪមានព្រំវិហារធម៌គ្របលើកូនកូននឹងអាយុវែងកាលនៅក្នុងផ្ទៃពោះដើរទៅមានពោះវែកពោះណែវែកសង្ងែវែកតបុកវែកកបីឯណាឃើញបាក់ទេសបោតអត់រួចទេអ្នកខ្លះថាអូមនុស្សភ្នែក4ប៉កែណាខ្លះថាបារមីកូននឹងប៉កែណាធ្វើឲ្យពោះបាក់ទេសបោតអត់រួចប៉ុន្តែតាមធរតាមគិតពិតមើលមែនតែនទៅធរព្រំវិហាររបស់ម៉ែឪទេវាការពារកុំឲ្យអមនុស្សកុំឲ្យសត្វមកបៀតបៀនកូនណោះពេលប្រសូតមកទៀតព្រំវិហាររបស់ម៉ែការពារកូនកុំឲ្យព្រាយកលាភ្លើងមកដដើមយកបានអមនុស្សណាវាចង់មកដដើមយកស៊ីអាបឯណាក៏យកមិនបានដែរប៉ុន្តែផ្ទុយទៅវិញខូចតកូនចេញឆ្ងាយពីម៉ែឪទេដែលវាច្រើនតែគ្រោះថ្នាក់អញ្ចឹងជាជំរកដ៏ប្រសើរនេះអាយុវែងទាំងពីរអញ្ចេះបើម៉ែឪស្រឡាញ់កូនមានធម៌ព្រំវិហារកូនម៉ែកូនម៉ែនឹងអាយុវែងហើយហើយបើសិនជាកូនហ្នឹងដឹងគុណម៉ែឪធ្វើបន់តបស្នងសងគុណម៉ែឪម៉ែឪបានចម្រើនបច្ចុប្បន្នជូនគាត់គាត់ក៏អាយុវែងដែរអមនុស្សមិនហ៊ានបៀតបៀនទេបើសិនជាកូនមានធម៌មេត្តាជាមួយម៉ែជាមួយឪអមនុស្សមិនហ៊ានចាប់កូនទេហើយបើសិនជាម៉ែឪមានធម៌មេត្តាជាមួយកូនវិញក៏អមនុស្សមិនហ៊ានចាប់ដែរអមនុស្សមិនហ៊ានបៀតបៀនទេចឹង អញ្ចឹងឲ្យបានមានតំណាលពីរនាក់ឪពុកកូនទៅដេកនឹងសាលាឈរទៀនមួយស្រាប់តែម៉ោងអមនុស្សគឺយៈវាដើររស់ស៊ីញោមដើររស់ស៊ីមកដល់ឃើញឪពុកកូនដេកអញ្ចឹងវាចង់ចាប់កូនប៉ុន្តែថាបើកូននឹងមានធម៌ឪពុកនឹងមានធម៌ចាប់អត់បានទាំងពីរហើយបើចង់ចាប់ឪពុកក៏ចាប់មិនបានតោះតែធ្វើតេស្តមើលបើអញ្ចឹងបើសិនជាឪពុកនឹងមានធម៌មេត្តាឪពុកនឹងក៏ចាប់ចាប់ឪពុកស៊ីមិនបានបើកូននឹងមានធម៌មេត្តាក៏ចាប់កូននឹងមិនបានដែរសាកយកអាកតុចឈើព្រុយស៊ីនឹងទៅរោយដាក់ច្រមុះកូនឲ្យក្តាស់ឆែតឆែតកូននឹងវាក្តាស់ឆ្លក់អាកតុហ្នឹងឪពុកចេះតែង៉ែលក្បាលកូនគេងទៅកូនជាទៅកូនស្បើយទៅកូនស្បើយកូនក្តាស់ទៀតស្បើយទៅកូនស្បើយទៅអូឪគេនេះមានធម៌ល្អណាស់ចាប់កូនគេក៏អត់បានដែរព្រំវិហារគេគ្របលើកូនចាប់មិនបានទេបើអញ្ចឹងចាប់ឪហ្មងបើតែកូននឹងគ្មានធម៌កតញ្ញូទេចាប់កូនហើយបើសិនជាឪនឹងអត់មានធម៌មេត្តាក៏ចាប់ឪឥឡូវសាកលបងឪម្ដងមើលតើកូននឹងវាមានធម៌ដែរអត់យកច្រមុះ អាដេងកតុយយកកតុព្រួយស៊ីរួយដាក់ច្រមុះឪម្ដងដល់តែឪនឹងក្តាស់ឆែតឆែតកូនវានឹកថាងកាលឯងក្តាស់ឪជូនពរឥឡូវជូនពរឪវិញឪជាទៅឪស្បើយទៅឪជាទៅស្បើយទៅឮតែអញ្ចឹងអមនុស្សថាអូចាប់មិនបានទេបើម៉ែគេកូនគេចេះស្រឡាញ់គ្នាអញ្ចឹងពួកគេសិតតែមានអាយុវែងទាំងអស់ពួកទេវតានឹងថែរក្សាគេហើយអញទៅចាប់គេមានរឿងហើយអញ្ចឹងកុំចាប់គេទុកឲ្យគេរស់ចោះ ណែខ្ញុំមើលឃើញដែរអមនុស្សមិនហ៊ានបៀតបៀនទេដោយសារអីដោយសារមានធម៌អញ្ចឹងហើយបានជាយាយយាយគាត់ឮរឿងនឹងទៅពីដើមឲ្យតែចៅគាត់ក្តាស់ឆែតគាត់ស្រែកថាបោចឥឡូវនឹងឮស្រែកចឹងឲ្យតែឆែតអ្នកស្រុកកើតឲ្យតែចៅក្តាស់ឆែតគាត់ស្រែកថាបោចបោចបោចតាមពិតគេស្បើយគេជូនពរឲ្យស្បើយស្បើយស្បើយទៅមានន័យថាជូនពរចៅនឹងឲ្យបានអាយុវែងកុំឲ្យយ៉ាក់ចាប់ណាញោមណា ជំរកព្រំវិហារនេះល្អយើងជឿគ្រូព្រះអង្គថាមេត្តាបិតាយើងក៏ជាគ្រូយើងជឿទៅលើទេវតាព្រះអង្គថាមេត្តាបិតាយើងជាទេវតាថែអាសាតាំងពីយើងនៅក្នុងផ្ទៃរហូតប្រសូតមកយើងអត់ចេះដើរយើងអត់ចេះក្លាប់យើងអត់ចេះវាយើងអត់ចេះងូតទឹកខ្លួនឯងយើងអត់ចេះស្លៀកពាក់ទេម៉ែឪអ្នកស្លៀកអ្នកថែតមឲ្យទាំងអស់ដូច្នេះគាត់ជាទេវតាថែមុនគេជាគ្រូបង្រៀនមុនគេឥឡូវបានជាយើងដឹងគុណធ្វើបន់តបស្នងសងគុណគាត់អ្វីដែលយកជាគោលជាពាក់គាត់ខ្លះក្នុងទីនេះអាត្មាសូមសួរញោមកូនចៅចាំជួយឆ្លើយអាត្មាតាំងពីកើតមកទល់ប្រប៉ុណ្ណេះស្លៀកពាក់សពុតខោអាវម៉ែអស់ប្រមាណកាផ្លេម្នាក់សូមជួយឆ្លើយ ចាំចាំបានដែរ ចាំអត់បានអត់អត់បានកត់ទុកដូចអាត្មាដែរអាត្មាក៏អត់ចាំដែរអញ្ចឹងការស្លៀកពាក់សម្លៀកបំពាក់ម៉ែឪមិនដឹងអស់ប្រមាណកាផ្លេទេរបស់នេះក្នុងបាលីក្នុងធម៌គេឲ្យឈ្មោះថាចៃវរៈបច្ច័យឲ្យតែប្រដាប់ស្លៀកពាក់ទាំងខោទាំងអាវទាំងខាងប្រសងស្បង់ជពណានាស្លៀកខោពាក់អាវអានឹងឲ្យឲ្យតែរបស់សម្រាប់ស្លៀកពាក់គេហៅថាចៃវរៈបច្ច័យយើងជាពាក់ចៃវរៈបច្ច័យម៉ែឪដល់ថ្នាក់មិនដឹងចំនួនហើយបើមិនដឹងចំនួនអញ្ចឹងបើយើងជាពាក់លុយគេ10000ត្រូវសង10000ជាពាក់20000ត្រូវសង20000ចុះបើជាពាក់គេអត់ដឹងចំនួនតើត្រូវសងប្រមាណសងអត់ដឹងចុះបើជាពាក់គេរាប់មិនអស់ត្រូវសងប្រមាណសងរាប់មិនអស់អត្តដឹងហើយតោះតែយើងដាក់មីក្រូប្រកាសឲ្យទេវតាដឹងឮថាយើងប្រកាសគុណហើយយើងសងមិនអស់ទេអញ្ចឹងយើងសងម្ដងសងឲ្យអស់ថាប្រមាណគឺប៉ុណ្ណឹងឲ្យទេវតាជាកសិនសាកសីបានជាមានរៀបពលីការទេវតាហ្នឹងណាហាឥឡូវទី2ញោមហើយតាំងពីកើតមកទល់ប្រប៉ុណ្ណេះហូបបាយម៉ែអស់ប្រមាណចានម្នាក់បើគិតជាអង្គអស់ប្រមាណកំប៉ុងសូមជួយឆ្លើយអត់ចាំទៀតដូចអាត្មាទៀតហើយអត់ចាំទាំងអស់មិនដឹងអស់បាយប្រមាណចានទេពីដើមម៉ែចែកលុយឲ្យទៅទិញនំទិញការ៉េមទៅមើលកុនទៅមើលល្ខោនទៅលេងចូលឆ្នាំចេះបើមិនបានលុយចេញមិនផុតពីផ្ទះទេហើយទៅរៀនក៏ចឹងដែរម៉ែចែកលុយឲ្យប៉ុន្តែឥឡូវនេះបើម៉ែខ្វះខាតកេះកូនណាកូនខ្វះជីដាក់ស្រូវខ្ចី20ម៉ឺនសិនមកអឺបូមទឹកដាក់ស្រូវតិចកូនខ្ចី30ម៉ឺនសិនមកបានតែប្រហែលថ្ងៃកូនគេរំលឹកទៅម៉ែជាពាក់ខ្ញុំ50ម៉ឺនហើយចាញ់ហើយគាត់ទុកបានដែរក្តាណាហើយដល់ទៅពេលគាត់ចែកលុយឲ្យកូនអត់ដែលគាត់ទុកទេដូច្នេះហើយជាពាក់ម៉ែឪក៏ច្រើនគឺបាយមិនដឹងជាអស់អង្គប្រមាណអាហ្នឹងគេហៅថាបិណ្ឌបាតបច្ច័យគ្រឿងហូបចុកតាំងពីនំអីកាទៀវអីសរុបទាំងអស់ឲ្យតែរបស់ហូបបិណ្ឌបាតបច្ច័យមួយទៀតញោមតាំងពីកើតមកទល់ប្រប៉ុណ្ណេះដេកកាទៀលខ្នើយភួយមុងម៉ែតាំងអាធ្វើឲ្យលហែកតាំងអាធ្វើឲ្យឆ្អេះឆ្អាបអស់ប្រមាណកាផ្លេម្នាក់សូមជួយឆ្លើយអត់ចាំទៀតអាហាអត់ដឹងអស់ប្រមាណបើមិនដឹងប្រមាណអញ្ចឹងអាត្មាក៏អត់ដឹងដូចគ្នាហើយអាត្មារឹកធំជាងញោមទៀតណោះពីដើមកទេលគេថ្មីជ្រើងនឹងឯងឈឺបត់ដៃបត់ជើងមិនខ្ចីប្រាប់ពីណាទេបាញ់ដាក់អាថ្មីនឹងតែហ្មងព្រឹកឡើងគេយកទៅលាងហាលថ្ងៃព្រាតណាញោមណាបើអញ្ចឹងតនេះក្នុងធម៌គេហៅតែជាពាក្យសេនាសនៈបច្ច័យម៉ែដល់ថ្នាក់អត់ដឹងចំនួនឥឡូវមួយទៀតប្រហែលជាដឹងហើយជូនបន្ទុក3លាន មើលញោមចាំជួយឆ្លើយតាំងពីកើតមកទល់ប្រប៉ុណ្ណេះហូបការ៉េមកៃម៉ែអស់ប្រមាណដុំទឹកកកម៉ែអស់ប្រមាណកែវលេបថ្នាំម៉ែអស់ប្រមាណគ្រាប់ហើយបើចាក់អស់ប្រមាណមួយជុលសូមជួយឆ្លើយអត់ចាំទៀតអបើអញ្ចឹងមានន័យក្នុងធម៌ថាយើងជាពាក់គ្រឿងថ្នាំគ្រឿងអីម៉ែទៀតហើយបាលីធម៌គេឲ្យឈ្មោះថាគិលានភេសជ្ជៈបច្ច័យឥឡូវសរុបមកវិញរបស់ដែលយើងជាពាក់ម៉ែឪសំខាន់មាន4របស់ស្លៀកពាក់គឺចៃវរៈបច្ច័យរបស់ហូបចុកគឺបណ្ឌបាតបច្ច័យរបស់ដេកនៅដូចកទេលខ្នើយភួយមុងគេហៅសេនាសនៈបច្ច័យ ឯគ្រឿងថ្នាំគ្រឿងភេសជ្ជៈ គេហៅគិលានភេសជ្ជៈបច្ច័យសរុបរាប់ទៅឃើញមាន4ណាញោមញោមមើលចោះអាទាំង4ហ្នឹងគេហៅអីគេសូមជួយឆ្លើយអាទាំង4ហ្នឹងហើយដែលគេហៅថាបុណ្យបច្ច័យ4អាទាំង4ហ្នឹងហើយដែលគេហៅថាបច្ច័យ4កុំឲ្យច្រឡំថាបច្ច័យ4លោក4អង្គបច្ច័យ4លោក4វត្តបច្ច័យ4 4កញ្ចប់មិនមែនទេបច្ច័យ4គឺរបស់4មុខដែលយើងរៀបរាប់អំបញ្ញមិញនេះរបស់4មុខហ្នឹងធ្វើឲ្យជីវិតយើងរស់តាំងពីកើតទល់ថ្ងៃហ្នឹងយើងរស់ដោយសារប្រើអារបស់ទាំង4ហ្នឹងបើអត់មានបាយហូបរស់នៅមិនកើតបើអត់មានផ្ទះនៅអត់មានថ្នាំអត់មានកន្លែងដេកអត់មានសម្លៀកបំពាក់ក៏យើងមិនអាចរស់នៅស្រួលដែរបើដូច្នេះតាំងពីកើតមកទល់ថ្ងៃហ្នឹងយើងរស់រៀនមានជីវិតដោយសាររបស់ទាំង4មុខហ្នឹងចឹងបានគេថាបច្ច័យបច្ច័យគ្រឿងអាស្រ័យបដិជៈណាំងអេថាទៅជាបច្ចយោគ្រឿងអាស្រ័យសម្រាប់ប្រព្រឹត្តទៅឲ្យជីវិតរស់រស់តាំងពីកើតទល់ថ្ងៃនេះដោយសារបច្ច័យ4តើបច្ច័យ4ហ្នឹងជាបច្ច័យ4របស់ណាណារបស់ម៉ែឪជាបច្ច័យ4របស់ម៉ែឪអញ្ចឹងយើងជាពាក់បច្ច័យ4ណាណាគេជាពាក់បច្ច័យ4ម៉ែឪបានជាពេលដឹងគុណត្រូវធ្វើបុណ្យបច្ច័យ4សងគុណម៉ែឪណាញោមណាឥឡូវយើងធ្វើត្រូវទៀតសងគុណម៉ែឪអេវੰចតបច្ចយៈទាយកោសុខੰវិនតិតាស្មាទានੰសយំពិប្រវត្តិតពាំងអានិសង្សនេះឲ្យបច្ច័យ4ធ្វើបច្ច័យ4ជូនម៉ែឪកូនចៅរមែងទទួលបានបច្ច័យ4នេះប្រើប្រាស់ចាប់ពីពេលនេះតទៅមុខលែងក្រលែងខ្វះកើតអនាគតជាតិមកចេះចាយលុយចេះស្លៀកពាក់ខោអាវចេះតបតែងមានផ្ទះធំទំនំខ្ពស់ទៀតព្រោះយើងបានដាំពូជទុកដូចអ្នកធ្វើសណ្ដែកបានសណ្ដែកមកធ្វើពូជទុកដាំឆ្នាំក្រោយបានសណ្ដែកបេះទៀតអ្នកធ្វើពោតបានពោតមកដាក់ពូជទុកឆ្នាំក្រោយបានទៀតឥឡូវយើងរស់ដោយសារបច្ច័យ4ដាំពូជបច្ច័យ4ទុកទៀតយើងលែងខ្វះហើយដល់តអ្នកណាអត់បានដាំពូជបច្ច័យ4កើតឡើងទៅអត់ចេះស្លៀកពាក់ទេញោមហើយលែងចេះស្លៀកពាក់លែងចេះអីហើយចឹងទៅអ្នកខ្លះជើង2អ្នកខ្លះជើង4អ្នកខ្លះមានស្លាបអ្នកខ្លះមានស្នែងហើយអ្នកខ្លះទៅអត់មានខោអាវស្លៀកអត់ចេះស្លៀកពាក់គេថែមកតុយឲ្យមួយទៀតជើង4ហើយមានកតុយមួយទៀតសម្រាប់កវែងទៅកវែងមកបក់មូសណាញោមណាអានឹងមកពីអីមកពីគ្នាលែងចេះស្លៀកពាក់ខោអាវហើយมันបានដាំពូជបច្ច័យ4ទុកស្លៀកពាក់ទុកប្រើប្រាស់ឥឡូវយើងបានដាំពូជទុកហើយយើងលែងខ្វះហើយបបោហោហៀសម្រាប់តទៅមុខចឹងបច្ច័យ4ចែកជា2សន្តានដែលនិយាយឲ្យចំមែនតែនហ្នឹងគឺយើងធ្វើជាមួយម៉ែឪឯណេះប៉ុន្តែជូនបាយជូនទឹកនំចំណីទិញខោអាវរបស់របរជូនម៉ែជូនឪនេះបុរាណហៅថាត្រឹមតែតបគុណទេពុទ្ធលោកសំដែងថាបតោនេសង្បរិសាមិពីដើមម៉ែឪចិញ្ចឹមយើងឥឡូវយើងចិញ្ចឹមគាត់ទី2កិច្ចចាំងនេសង្ករិសាមិម៉ែឪមានកិច្ចរវល់យើងមកជួយទី3កុលវង្សង្កបេសាមិកូនអ្នកថែអាសាពូជពងវងតកូលម៉ែឪធ្លាប់មានជំនឿអញ្ចឹងយើងកុំបោះបង់ចោលទី4ទាយាចាំងបដិបជាមិប្រតិបត្តិថែរក្សាទ្រព្យមរតកដែលម៉ែឪចែកឲ្យកុំចិត្តទៅលក់ខ្ទេចលក់ខ្ទីទុកអនុស្សាវរីយ៍រលឹកដល់គាត់ផងនេះគាត់នៅរស់មេត្តាបិតាដែលស្លាប់ទៅយើងជូនបាយទឹកនំចំណីមិនដល់យើងធ្វើតក្កណាំងអនុប្រទេសសាមិធ្វើតក្កណានុប្រទានឧទ្ទិសទៅឲ្យនេះគេហៅថាទួនាទីកូនក៏ប៉ុន្